អញ្ចឹងក៏សួរឲ្យក៏សុំអភ័យទៅបើសិនណាជាការបកស្រាយរបស់ខ្ញុំវាមានការខុសឆ្គងអីណាសុំទោសដល់បងប្អូនណាដែលគាត់ប្រកាន់ព្រោះខ្ញុំមើលទៅខ្ញុំឃើញបងប្អូនខ្មែរយើងគឺមានការប្រកាន់ច្រើនដែរប៉ុន្តែអ្នកដែលប្រកាន់គឺប្រកាន់ជ្រុលតែម្ដងប៉ុន្តែនៅពេលនេះដែរនេះពេលដែលមានហេតុការណ៍នឹងកើតឡើងណាឃើញថាបងប្អូនខ្មែរយើងភាគច្រើនមែនតែននិយាយទៅមិនមែនតិចទេគឺគាត់ជួយឈឺឆ្អាងខ្ញុំសប្បាយចិត្តព្រោះឃើញបងប្អូនយើងច្រើនជួយឈឺឆ្អាងតែមួយចំនួនទូចទេដែលគាត់ទៅអញ្ចឹងខ្ញុំដឹងហើយថាមិនអាចបងប្អូនទាំងអស់មកឈឺឆ្អាងបានឬក៏មានទស្សនៈដូចយើងទាំងអស់គ្នាបានទេក៏ប៉ុន្តែគាត់ថាឡើយនឹងឃើញគាត់កាន់តែខុសទៅអញ្ចឹងទៅយើងត្រូវទៅបញ្យលខ្លះក៏ឲ្យមានតទៅទៀតយើងត្រូវតែបញ្ចប់នៅពេលហ្នឹងទៅការអ្វីដែលខ្ញុំចង់និយាយចង់បញ្ចប់ហ្នឹងគឺខ្ញុំចង់ជូននិងសម្ដៅទៅបងប្អូនមួយចំនួនណាដែលគាត់ចេញមកទស្សទាយឬមួយក៏គាត់ចេញមកថាគាត់មើលឃើញចុះអះអាងចុះអីណាឥឡូវហ្នឹងយោបល់របស់ខ្ញុំគិតថាអ្នកដែលមកទស្សទាយឬក៏អ្នកដែលមកអះអាងឬមួយក៏អ្នកដែលមានបារមីអ្នកណាក៏ដោយខ្ញុំនិយាយចំពោះបងប្អូនខ្មែរយើងបើសិនណាជាគាត់បញ្ចេញមតិមកមានសមហេតុសមផលយើងអាចទទួលបានអូខេអត់អីទេក៏ប៉ុន្តែខ្ញុំឃើញមានអ្នកខ្លះគឺជ្រុលអីជ្រុលត្រង់ថាយើងអត់ទាន់ដឹងច្បាស់ទេណាបងប្អូនអត់មានអ្នកណាដឹងច្បាស់អត់ទាន់មានចម្លើយនៅឡើយទេចំពោះបងក្មេងៗទាំង12នៅក្រុមអង្វឹកម្នាក់អញ្ចឹងយើងរអាចនិយាយថាស្លាប់ហើយក្មេងអស់ទាំងនោះស្លាប់ហើយទោះបីជាយ៉ាងណាក៏ដោយទោះបីអ្នកឯងច្បាស់ប៉ុណ្ណាក៏ដោយឃើញអ្វីក៏ដោយបើសិនណាជាគ្រូបារមីរបស់អ្នកឲ្យឃើញមែនយើងអត់គួរបញ្ចេញមតិនឹងទេហាក់ដូចជាប្រមាថជីវិតគេហាក់ដូចជាធ្វើឲ្យម្ដាយដែលរងចាំកូនត្រឡប់មកវិញបាក់ទឹកចិត្តទាំងខ្ញុំទាំងគេណាបើសិនណាជាខ្ញុំកំពុងតែរងចាំកូនខ្ញុំត្រឡប់មកផ្ទះវិញក៏ប៉ុន្តែបើសិនណាជាមានគេមកប្រាប់ខ្ញុំចង់ដឹងឧបមាយើងតែមើលគ្រូក៏ដោយឬក៏មានអ្នកណាមកប្រាប់យើងបើគេប្រាប់យើងខាងកូននៅរស់ទេមិនអីទេគ្នាចេះគ្នាចុះយើងមានកម្លាំងចិត្តនឹងត្រង់ចាំកូនតទៅទៀតយើងចង់លើពាក្យនឹងអត់មានអ្នកណាគេចង់លើពាក្យថាកូននឹងចេះកូននឹងចុះឬស្លាប់ហើយនឹងឃើញខ្មោចឃើញសាកសពអីអត់ចង់ទេអ្នកណាក៏ដោយហើយម្យ៉ាងវិញទៀតខ្ញុំសួរថាអ្នកឯងនឹងច្បាស់ជាងគេនោះប៉ុណ្ណាបើគេអ្នករុករកនោះគេមិនតន់រុករកឃើញផងផ្លូវនឹងងឹតអីក៏ដោយយើងទៅទុកក្នុងចិត្តយើងទៅបើចំពោះអ្នកដែលមើលឃើញយើងមិនបាច់និយាយមកទេយើងត្រូវតែលើកម្លាំងចិត្តគេណាចុះបើសិនណាជាយើងនិយាយមកអះអាងហើយលេខសក្តិខុសទៅវិញទៅយើងខ្មាស់គេឬទេហើយយើងជាជនជាតិអីយើងជនជាតិខ្មែរអញ្ចឹងអ្នកណាបើសិនណាជាមានរឿងអញ្ចឹងកាក់ឡើងឯខ្មែរយើងមិនមែនតែម្នាក់ពីរវាឃើញកាត់តែច្រើនទៅចេញមកមិនដឹងគ្រូមកពីណាពីណីទេគឺពេលមានរឿងអញ្ចឹងចេញមកហើយខ្ញុំសុំសួរថាតើថៃគេមានបានអញ្ជើញគ្រូរបស់យើងហ្នឹងឲ្យបកបញ្ចេញមតិឬក៏មើលទេគឺក៏សាក់សួរចង់ដឹងពីកូនចៅរបស់គេនឹងទេអត់ទេអញ្ចឹងមកដល់សាសការមិនអញ្ជើញហើយមកចេញមតិដែលធ្វើឲ្យគេបាក់ទឹកចិត្តខ្ញុំគាត់តែចង់សួរថាព័ត៌មានថៃមានដែរគេចេញមកសាច់រឿងថាក្មេងនឹងឃើញក្មេងនឹងឃើញតែស្លាប់អីហ្នឹងសូម្បីតែគ្រូថៃគេមើលឬក៏អ្នកណាមើលក៏គេអត់ហ៊ាននិយាយពាក្យទាំងនោះដែរប៉ុន្តែខ្មែរយើងនេះហេតុអីបានជាយកមកនិយាយអញ្ចឹងហើយខ្ញុំគាត់តែចង់និយាយថាគ្រូខ្លះមកសាស្ព័រមានហ្នឹងហើយឥឡូវហ្នឹងយើខ្ញុំចង់សួរថាឥឡូវខ្ញុំនឹងវែកញែកតទៅទៀតប៉ុន្តែឥឡូវខ្ញុំសុំតែវែកញែករឿងថាក៏យើងប្រមាថជីវិតគេនេះហើយយើងទាំងមិនដឹងច្បាស់ 100% ផងណាអ្នកណាក៏ដោយបើសិនតែជាយើងដឹងច្បាស់យើងទៅក្នុងចិត្តសិនទៅនឹងចំពោះអ្នកដឹងច្បាស់ឬឃើញច្បាស់ខ្ញុំមិនអាចថាគេមិនអាចដឹងច្បាស់បានពីព្រោះអ្នកខ្លះគេមានគ្រូគេខ្លាំងខ្លាអីចឹងគេអាចនេះដឹងក៏ប៉ុន្តែគ្រាន់តែថាសុំកុំបញ្ចេញមតិនឹងមកយកល្អបើសិនណាជាយើងនៅមានគ្រូកាន់ច្បាស់លាស់មែនយើងមិនត្រូវចូលមកញញែងចឹងកន្លែងចឹងផងពីព្រោះនៅក្នុង page ពេលដែលយើងនិយាយទៅ
វាអាចមានពាក្យអាក្រក់មានពាក្យមិនល្អមកចំពោះយើងហើយយើងដែលមានអ្នកកាន់យើងបកស្រាយទៅគេយ៉ាងម៉េចវិញយើងអាចទទួលយកពាក្យសម្ដីដែលគេចេះប្រមាថមកបានឬក៏គេមិនជឿយើងគេថាយើងបោកគេថាយើងចេះចុះទៅហើយកន្លែងហ្នឹងតើយើងទទួលបានឬទេខ្ញុំសុំសួរតែប៉ុណ្ណឹងអញ្ចឹងឥឡូវហ្នឹងដូចជាខ្ញុំលើកឧទាហរណ៍ខ្ញុំឃើញលោកគ្រូម្នាក់គាត់ចេញមកគាត់និយាយថាគាត់ហ៊ានភ្នាល់គាត់បើសិនជាក្មេងនៅនៅរស់គាត់ហ៊ានដាក់ក្បាលគាត់ឲ្យកាត់កកាត់ក្បាលកាត់អីអញ្ចឹងណាហើយខ្ញុំចង់សួរថាចាំបាច់ដល់ឋានៈនឹងធ្វើអីអ្នកណាគេមកសុំឲ្យអ្នកឯងធ្វើអញ្ចឹងចាំបាច់យើងធ្វើដល់ឋានៈនឹងធ្វើអីចា share បានអូន share បានឥឡូវ41ណាមិនបាច់ខ្ញុំសុំវិញខ្ញុំថាខ្ញុំចង់សុំទេកុំឲ្យគេថាខ្ញុំសុំទៅដើម្បីអញ្ញុំទៅចេញមកនេះដើម្បីតាកទៀងឬក៏ចង់ភាពល្បីល្បាញអីអីអីអត់ទេគឺគ្រាន់តែចង់បញ្ចេញយោបល់បើសិនណាជាខ្ញុំអាចមានគំនិតអ្វីល្អល្អចែករំលែកគឺខ្ញុំគិតថាខ្ញុំគួរតែចែករំលែកទៅពីព្រោះអីបើសិនណាជាយើងមើលឃើញថាទៅហើយហើយយើងនឹងចេះតែបដ ாய் ឲ្យតាមនឹងទៅវាកាន់តែខុសទៅហើយនៅពេលដែលយើងខុសអ្នកគេមើលងាយយើងគេមើលងាយយើងតើយើងសុខចិត្តអីនៅពេលដែលគេមើលងាយយើងហើយខ្ញុំអត់មានឃើញសាសជាតិណាផ្សេងក្រៅពីខ្មែរយើងនេះដែលយកព័ត៌មានគេមកបដិទ្ធអញ្ចេះបដិទ្ធអញ្ចោះមិនច្បាស់អញ្ចេះមិនច្បាស់អញ្ចោះផងយើងយកមក41ហ្នឹងអត់សាបសោះចាយើងយកមកនិយាយញ៉ៃញ៉ៃអញ្ចឹងទៅអញ្ចឹងវាអាចប៉ះពាល់ច្រើនមែនទែនដល់គេឈ្មោះប្រទេសជាតិយើងណាលើត្រូវអត់បងប្អូនខ្ញុំដូចជាដូចខ្ញុំនិយាយអញ្ចឹងដូចជាបងប្រុសឬក៏លោកគ្រូខ្ញុំហៅគាត់លោកគ្រូចុះតែគាត់និយាយឡើងគាត់ហ៊ានភ្នាល់កាត់កោឬដាក់ក្បាលដាក់អីគាត់ហ្នឹងគាត់និយាយភាសាអញ្ចឹងចុះបើសិនណាជាគេរកឃើញកូនទាំងអស់ហ្នឹងហើយមានសុខសប្បាយអត់មានអីកើតឡើងកោគាត់ហ្នឹងនៅណាទៅហើយគាត់ហ៊ានមកដាក់អញ្ចឹងធ្វើអីបើអត់មានបានប្រយោជន៍អីមកវិញផងហ្នឹងយើងគួរតែបួងសួងឲ្យគេឲ្យគេសុខសប្បាយទៅប៉ុន្តែខ្ញុំដូចខ្ញុំនិយាយចឹងខ្ញុំឃើញអ្នកដែលទៅហ្នឹងវាភាកតិចអ្នកដែលជួយអាណិតអាសូរហ្នឹងភាកច្រើនចឹងខ្ញុំសប្បាយចិត្តនៅពេលដែលឃើញបងប្អូនយើងនេះចេះជួយអាណិតអាសូរដល់គេមានបេះដូងចេះចែករំលែកណាហើយយល់ពីបេះដូងជាម្ដាយឪពុកដែលបាត់បងកូនទៅណាចាមិនមែនស្រួលទេអាហ្នឹងទុកធំជាងអ្វីៗទាំងអស់ហើយនឹងមានលោកសង្ឃម្នាក់ទៀតលោកសំអងនឹងមិនស័កសមចាខ្ញុំអត់ចង់ប៉ះពាល់ដល់លោកសំទេដូច្នេះខ្ញុំសុំក្រុមទោសស្មោះទោសស្មោះកុំឲ្យខ្ញុំមានបាបដោយសារតែយកសម្ដីលោកមកបកស្រាយឲ្យខ្ញុំអត់ចង់ផ្ចាញ់ទៅលោកវិញទេមិនមែនទេណាបងប្អូនមិនមែនជាការដែលខ្ញុំផ្ចាញ់ទេក៏ប៉ុន្តែខ្ញុំស្ដាប់លោកសំខ្ញុំអត់ស្គាល់ឈ្មោះទេខ្ញុំស្ដាប់លោកសំមានពុទ្ធិកាទៅខ្ញុំមានការដូចថាហាអស់ការគោរពលោកសំអងម្នាក់ហ្នឹងមួយអង្គនៅពីព្រោះលោកសង្ឃថាស្លាប់ហើយស្លាប់អស់ហើយគាត់នៅលើពាក្យហ្នឹងមកណាយើងតែចង់តាមដានយើងតែចង់ដឹងលើគឺយើងអត់សុខចិត្តទេដល់អញ្ចឹងមានបងអូនម្នាក់សួរទៀតថាចុះបើអត់ស្លាប់លោកព្រះអង្គគាត់មិនវិញលើយើងហៅយ៉ាងម៉េចទេសំទោសខ្ញុំមិនសូវចេះនិយាយភាសាលោកប្រហែលនេះហើយដល់អញ្ចឹងទៅលោកឆ្លើយទៅថាស្លាប់អស់ហើយលោកហ៊ានភ្នាល់ទៀតណោះហើយធ្វើដល់លោកហែមកភ្នាល់នេះការភ្នាល់គឺជាប្រៀបដូចជាល្បែងស៊ីសងហើយលោកវាមិនអាចមកលេងល្បែងស៊ីសងមកអាចមកភ្នាល់មិនអាចមកចង់ឈ្នះចង់ចាញ់ជាមួយអ្នកណាបានទេណាពីព្រោះយើងបុះជាលោកហើយដល់អញ្ចឹងទៅខ្ញុំខ្មាស់គេខ្ញុំបើសិនជាពួកគេឃើញទៅហើយគេយកពាក្យសម្ដីរបស់យើងហ្នឹងទៅចង់និយាយថាគេយកទៅដូចថាគាត់សម្គាល់ទុកហើយនៅពេលដែលកត់សម្គាល់ទុកហើយណា
គ្រូយើងទាំងប្រមាណវីដេអូខ្មែរយើងផុសទាំងប្រមាណឧបមាថាគេប្រមូលជាឯកសារហើយឧបមាថាគេរកឃើញកូនអស់ហ្នឹងហើយតើគេបង្ហោះជាសាធារណៈជូនពិភពលោកណាថាណែកូនខ្មែរយើងមុខនេះមុខនេះឈ្មោះនេះផេកឈ្មោះនេះឈ្មោះនេះបានប្រមាថនៅពេលដែលគេកំពុងម្នាក់ម្នាក់ដែលគេកំពុងតែធ្វើកាយទាំងអស់កម្លាំងកាយកម្លាំងចិត្តហើយខ្ញុំសួរថាអ្នកណាគេអ្នកដែលទទួលរងគ្រោះហ្នឹងមិនមែនតែពួកអស់លោកប្រមាណអ្នកដែលចេញមកបកស្រាយហ្នឹងទេគឺកូនខ្មែរមកទូទាំងប្រទេសណាអស់តែអ្នកណាដែលមានឈ្មោះខ្មែរគឺគេវាយវីលុកទាំងអស់ហើយគេសរុបយកទាំងអស់ហើយហើយអញ្ចឹងខ្ញុំសួរខ្ញុំសុំសួរថាតើគេមកប្រទេសជាតិយើងនៅត្រង់ណាហើយមានដែលមានគេនឹងឌីលសោះគេនឹងឌីលមកយើងទៅថាយើងល្ងឹតល្ងងដល់ថ្នាក់ហ្នឹងខ្ញុំសុំទោសណាបើសិនជាខ្ញុំនិយាយទៅប៉ះពាល់ទឹកចិត្តពួកគាត់ឬប៉ះពាល់អារម្មណ៍ពួកគាត់ខ្ញុំសូមអរគុណដែលគាត់ចង់មកចែករំលែកក៏ប៉ុន្តែអ្វីដែលយើងមិនត្រូវនិយាយយើងកុំនិយាយល្អជាងអ្វីដែលយើងគួរនិយាយចាំយើងនិយាយណានិយាយអញ្ចឹងដើម្បីកុំឲ្យអ្នកជាម្ដាយស្ដាប់ចុះមកដឹងទៅដល់គេដូចខ្ញុំថាអញ្ចឹងឥឡូវគេអត់ទាន់ប្រលះយើងទេប៉ុន្តែឧបមាហើយបើសិនជាគេធ្វើអញ្ចឹងគេប្រមូលឯកសារអស់នឹងទុកហើយគេលាងមកយើងវិញហ្នឹងហើយយើងនឹងបានទទួលអ្វីមកវិញខ្មែរយើងមួយចំនួនតូចគឺប្រកាន់ពុទ្ធសាសនាហ្នឹងហើយនិយាយទៅដោយបងថូមីសគាត់និយាយអញ្ចឹងខ្មែរយើងមួយចំនួនតូចគឺប្រកាន់ពុទ្ធសាសនាឥឡូវខ្ញុំក៏ចង់វែកញែកតទៅទៀតអារឿងហ្នឹងដែរឥឡូវខ្ញុំសូមបញ្ចប់រឿងគ្រូរឿងដែរឥឡូវខ្ញុំក៏សូមឲ្យលោកគ្រូទាំងអស់ឬក៏អ្នកណាក៏ដោយលោកក៏មកបញ្ចេញមតិហើយក៏មកដាក់ប្រមាថឬក៏ដូចជាដាក់ទំនាយជីវិតគេហើយនឹងនោះឲ្យគ្នាណាអត់មានបានធ្វើអីខុសទេសិតតកូនក្មេងទេខ្ញុំចង់និយាយថាកូនក្មេងហ្នឹងគឺសំខាន់ណាស់ណាជីវិតអាយុកូនក្មេងណាសម្រាប់ប្រទេសជាតិគេគឺគេសំខាន់មិនមែនតែនតែម្ដងគេទុកគៀងកូនក្មេងសំខាន់ណាស់អញ្ចឹងខ្ញុំនឹងលើកហេតុផលនឹងមានអ្នកទេមួយចំនួនទៀតវាមានច្រើនពេកដល់ថ្នាក់ខ្ញុំត្រូវតែចំណាយពេលវេលាមកបកស្រាយសរុបយកតែម្ដងសរុបជូនតែម្ដងចាដូចមានឮសម្លេងកូនមកហើយកូនអូខេអញ្ចឹងចាអរគុណណារោហាយបងអូខេអញ្ចឹងឥឡូវខ្ញុំសរុបមួយទៀតចំពោះបងប្អូនខ្លះគាត់ទៅនៅនៅសិក្ខាណាហានីឥឡូវហ្នឹងចំពោះបងប្អូនខ្លះដែលគាត់ទៅយូណូថេកស៍ថេកម៉ាមីយាកូនអត់បានអត់យេប៉ាប៉ាអានឡុកហ្វយូអូខេណៅខាន់ខនសិនត្រេតអ៊ីឌីមូលប៉ាប៉ាកាវិតប៉ាប៉ាហានីឃើញឯងគាត់ណខ្ញុំនិយាយថាខ្ញុំសុខចិត្តចំណាយពេលវេលាណាកូនខ្ញុំមករំខានវាខ្ញុំរវល់ណាស់ការងារខ្ញុំក៏ច្រើនកូនចាខ្ញុំក៏ច្រើនដែរក៏ប៉ុន្តែបើសិនជាខ្ញុំមិនដូចថាបងសុំជួយបិទទ្វារអូនផងហ្នឹងហានបិទទ្វារផងអើបើចង់និយាយថាបើសិនជាខ្ញុំដឹងលឺហើយមិនមកបកស្រាយមិនមកបញ្យលខ្លះខ្លះបាយมันមកវិយលខ្លះខ្លះអញ្ចឹងទៅគឺមានបងប្អូនខ្លះហ្នឹងក៏អាចគាត់ខុសហើយគឺគាត់ដឹងកាន់តែខុសតទៅទៀតចាអញ្ចឹងកុំឲ្យអ្នកដែលគេស្អាតស្អំអ្នកដែលគេមិនដឹងអីអ្នកដែលគេឈឺឆ្អឹងអ្នកដែលគេបួងសួងសុំឲ្យជួយឲ្យកូនក្មេងទាំងអស់ហ្នឹងនិងគ្រូប្រវឹកម្នាក់ហ្នឹងមកវិញដោយសុខសប្បាយនោះកុំឲ្យពួកយើងអ្នកដែលត្រឹមត្រូវស្អាតស្អំនេះទៅជាប់ឈ្មោះជាមួយអ្នកដែលអាត្មានិយមហ្នឹងគេហៅថាអាត្មានិយមហើយព្រោះតែចង់បានឲ្យផេកខ្លួនល្បីព្រោះតែចង់បានថាវិការចូលពួកអ្នកអត់គិតដល់គេឈ្មោះអានឹងគេហៅថាក្បត់ឧត្តមគតិទៀតណាដល់កុំធ្វើដល់ថ្នាក់នឹងពេកអីមែនតាយើងអត់បណ្ណាក៏ដោយក៏កុំដូចថាយើងធ្វើផ្លូវណាដែលមានបានមកឲ្យស្អាតស្អំទៅកុំលេងផ្លូវកាត់ដល់ថ្នាក់នឹងពេកអី
្អាតអរគុណអូនចាអញ្ចឹងចង់មើលមកកូនយកទៅបាត់ហើយបងអូនណាអឺចាឥឡូវនោះមួយទៀតដូចអ្នកខ្លះអញ្ចឹងទៅគាត់យកមកឧបមាថាហោហេតុអីក៏យើងខ្មែរយើងឈឺឆ្អែលម៉េះរឿងគេសោះរឿងប្រទេសជាតិគេសោះមិនគិតគូររឿងប្រទេសជាតិខ្លួនឯងអាហ្នឹងយើងគិតឲ្យវែងឆ្ងាយទៅណាគឺថាវាខុសទាំងហើយបើសិនជាអ្នកគិតត្រឹមតែខ្លីប៉ុណ្្នឹងនោះយើងរស់នៅលើពិភពលោកសប្តាហ៍នេះណាមិនមែនតែប្រទេសយើងមួយនៅលើពិភពលោកយើងនេះទេគឺប្រទេសដទៃទៀតនៅលើពិភពលោកហ្នឹងដែលយើងត្រូវតែចង់និយាយថាយើងត្រូវតែចេះចែករំលែកឲ្យគ្នាណាព្រោះសម័យនេះមិនមែនជាសម័យសង្គ្រាមដូចមុនទៀតទេណាមិនមែនជាសម័យដែលប្លន់ឆក់ប្លន់ទឹកដីបានឲ្យស្រួលស្រួលដូចមុនទៀតទេសម័យនេះគឺជាសម័យគេចង់ឲ្យជឿលឿនទៅមុខអញ្ចឹងមានអ្វីដែលល្អគឺគេចែករំលែកសម័យនេះគឺគេហៅថាសម័យចែករំលែកមើលទៅ Facebook យើងមើលមានអីតិចគឺចែករំលែកមកពិភពលោកទាំងអស់អញ្ចឹងបើសិនណាជាយើងចែករំលែកទៅក៏សម័យនេះគេសម័យដែលគេចាប់យកអ្វីចំណុចល្អនិងចំណុចអាក្រក់យើងកុំឲ្យមានចំណុចអវិជ្ជមានច្រើនពេកពីប្រទេសយើងអូខេគាត់និយាយថាចុះប្រជាជនយើងពលទឹកលើកមុនស្លាប់ប៉ុណ្ណេះហេតុអីក៏មានអ្នកឈឺឆ្អែលអញ្ចឹងចុះវាការដែលការហេតុការដែលកើតឡើងនឹងវាខុសគ្នាយើងទៅប្រៀបធៀបមិនកើតវាខុសគ្នាឆ្ងាយណាស់មិនមែនខុសគ្នាតែនេះទេហើយគេក៏ដឹងថាពួកយើងមិនឈឺចាប់មិនខ្វល់ខ្វាយតែពួកយើងទៅធ្វើស្អីកើតឥឡូវសួរថាពួកយើងទៅធ្វើស្អីកើតហ៎មកមនុស្សស្លាប់បាត់ទៅហើយនេះតែយើងបានបញ្ចេញការសោកសៅយើងពិបាកចិត្តយើងមិនសប្បាយចិត្តក៏ប៉ុន្តែបើពលស្លាប់ទៅហើយបន្តមកតែវារយៈខ្លីពេលហ្នឹងយើងដឹងមូលហេតុទៅហើយតែចំពោះគ្នាទាំង12អ្នកនេះយើងអត់ដឹងមូលហេតុហើយក៏យើងមិនទាន់រកពួកគាត់ឃើញដល់អញ្ចឹងទៅដែលយើងទាំងអស់គ្នាខំបន់ស្រន់ខំឈឺឆ្អែលចុះហេតុអីបានយើងត្រូវខុសខ្ញុំខំថាសង់ដឹងថាហេតុអីបានយើងត្រូវខុសយើងមានសាច់មានឈាមដូចគ្នាយើងអត់ត្រូវប្រកាន់ពូជសាសន៍ទេមនុស្សកើតមកមានសាច់មានឈាមមានការគិតណាហើយនឹងមានការឈឺដូចគ្នាមានមនុស្សល្អមានមនុស្សអាក្រក់មិនមែនបានន័យថាសាសន៍នឹងសិតតែមនុស្សអាក្រក់ទេសាសន៍យើងក៏មិនមែនសិតតែមនុស្សល្អទាំងអស់ដែរអញ្ចឹងកុំអាងឡើយថាហោគេឈ្លានពានធ្លាប់យកទឹកដីយើងអញ្ចឹងយើងទុកគេជាសត្រូវទៅហើយឥឡូវនឹងយើងត្រូវគិតអញ្ចេះទៅគិតថាយើងត្រូវរៀនបាក់ចិត្តឲ្យទលាយផងខ្ញុំមិនមែនថាយកមកឲ្យនិយាយនេះដើម្បីអត់មើលឃើញអ្នកដែលថាធ្លាប់ធ្វើបាបប្រទេសជាតិយើងឬក៏គេជីចោលលួចទឹកដីយើងអីអញ្ចឹងពួកយើងចង់ចាំទុកក្នុងចិត្តក៏ប៉ុន្តែយើងដើរទៅមុខយើងដើរថយក្រោយឬក៏យើងអត់នៅមកកន្លែងហ្នឹងទេអញ្ចឹងយើងយកអារឿងហ្នឹងឯងមកតដែលឬក៏មកចង់ចាំឲ្យវាអត់ទៅមុខវាអត់មានអ្វីទៅមុខឯងខ្ញុំសុំថាបានផលប្រយោជន៍អ្វីមកវិញណាអ្នកខ្លះផៃខ្លះចង់កេងប្រវ័ញ្ចលើកយករឿងអញ្ចឹងមកយកលើករឿងអញ្ចឹងមកមិនមែនជាដំណោះស្រាយល្អសម្រាប់អនាគតរបស់យើងទេខ្ញុំសុំទោសខ្ញុំបានអាននៅអ្វីដែលពួកអ្នកសរសេរទេណាពួកអីខ្ញុំកំពុងតែចង់វែកញែកសិនបើសិនណាជាយើងយកមកទៅយើងគុំទុកទៅយើងបានអ្វីមកវិញតែខ្ញុំនិយាយថាបាក់ចិត្តឲ្យទលាយហ្នឹងគឺខ្ញុំចង់បានន័យថានោះគឺសម័យណាដែលគេធ្វើនោះបុកពាក់បរោះគេណាជាអ្នកធ្វើស្លាប់បាត់ទៅហើយនេះកូនចៅគេនេះដែលអ្នកមិនដឹងអីទេណាពួកគាត់នេះអត់ដឹងអីទេដូចជាយើងអញ្ចឹងឯងយើងឥឡូវហ្នឹងយើងជំនាន់ក្រោយទៅហើយអញ្ចឹងយើងចាប់ដើមពីយើងចាប់ដើមសាសថ្មីពីជំនាន់យើងហ្នឹងទៅយើងកុំយករឿងចាស់ហើយយកមកគុំហើយយកមកកត់ត្រាស់បានសម្រាប់ឲ្យកូនខ្មែរយើងដឹងចង់ចាំទុកក៏ប៉ុន្តែយើងត្រូវរកដំណោះស្រាយយើងមិនមែនថាចង់ចាំទុកហើយអង្គុយងាប់ទៅមកកាឡាហើយទៅគិតថាថាងគេជាសត្រូវគេជាសត្រូវយើងអាចគិតអញ្ចឹងបានទេហើយក៏យើងមិនអាចចេះតែយកគេជាសត្រូវដែរឥឡូវហ្នឹងយើងគិតអញ្ចឹងទៅអ្វីដែលគេកំពុងកាត់ឡើងបើសិនណាជាពួកអ្នកខ្លះថាយើងតើគាត់យើងទៅឈឺឆ្អែលធ្វើអីសះគេសំទទួលឥឡូវគេទទួលតាគេកំពុងទទួលហើយអញ្ចឹងបើគេទទួលហើយយើងជាមនុស្សល្អយើងអត់ត្រូវជន់ឈ្លីគេថែមទេ
សាសនាព្រះពុទ្ធអត់ដែរបណ្ដាលឲ្យយើងនឹងចង់ផ្ចាញ់ចង់ឈ្នះគេឬក៏ចង់ធ្វើបាបគេអាកប្បសម្លាប់គេទេអញ្ចឹងបើសិនណាជាឧបមាថាមានអ្នកគោះទ្វារចាអរគុណជួយអូនចុះបើសិនណាជាឧបមាថាជាយើងវិញណាយើងកំពុងជក់គ្រោះហើយទៅមានគេមកជន់ថែមនេះតើយើងសប្បាយចិត្តទេអញ្ចឹងពួកគាត់ឥឡូវហ្នឹងអ្វីដែលពួកគាត់ជួបយើងមិនបាក់ទៅជន់គេថែមទេយើងជួយបន់ស្រន់តើយើងបាក់ចិត្តឲ្យតលីយើងបាក់ចិត្តឲ្យល្អឲ្យគេឃើញថាអ្វីបើសិនណាជាគេធ្វើមែនគេដឹងគេឮគេទទួលស្អល់គេទទួលស្គាល់ហើយឲ្យគេឃើញថាគេអូគេធ្វើអញ្ចឹងដាក់ពួកយើងហើយនេះតែពួកយើងឯងនៅពេលដែលគេជួបបញ្ហាអញ្ចឹងពួកយើងនៅអាចទទួលយកបានពួកយើងអាចចេះអភ័យទោសបានយើងចង់គំនុំធ្វើអីខ្ញុំសួរថាគំនុំបានអ្វីមកវិញអូខេអ្នកដែលថានោះគាត់ comment ត្រឹមត្រូវតែគំស្លូតពេកខ្ញុំអត់បានថាឲ្យស្លូតទេកន្លែងណាយើងត្រូវកាយយើងត្រូវកាយប៉ុន្តែឥឡូវខ្ញុំសួរថានៅពេលនេះយើងត្រូវកាយរឿងអីបើសិនណាជាគេនឹងមកជន់យើងយើងត្រូវតតដៃយើងត្រូវរើបំរាស់អានឹងត្រូវក៏ប៉ុន្តែបើសិនណាជាគេឥឡូវនេះគេអត់ធ្វើអីផងគេកំពុងតែជួបរឿងហេតុគេមានទុកប្រទេសគេកំពុងមានទុកយើងត្រូវកាយកាយយើងហេតុអីមិនត្រូវតកាយដាក់គេឥឡូវហ្នឹងខ្ញុំចង់ដឹងប៉ុណ្ណឹងហើយមួយទៀតអ្នកខ្លះយកមកដូចខ្ញុំនិយាយចឹងយកមកប្រៀបធៀបមនុស្សអាចស្អប់គេបានប៉ុន្តែកុំប្រមាថគេធំត្រឹមត្រូវចាចង្គៀងផ្ទះអ្នកណាឬផ្ទះអ្នកនឹងហើយអឺម្នាក់ឈ្មោះបងរិទ្ធិតគាត់និយាយថាចង្គៀងផ្ទះអ្នកណាឬទីផ្ទះអ្នកនឹងហើយអឺដូចជាមនុស្សគ្នានៅអ្វីដែលខ្ញុំកំពុងបកស្រាយនេះសោះតែម្ដងពីព្រោះរឿងនេះមិនមែនជារឿងបុគ្គលទេអត់មែនជារឿងបុគ្គលទេអ្វីដែលខ្ញុំយកមកប្រកាសមកបកស្រាយជូននេះមិនមែនជារឿងបុគ្គលបើសិនណាជារឿងបុគ្គលខ្ញុំអត់យកមកបកស្រាយនាំតើខ្ញុំអត់យកទុកដាក់ខ្លួនទេណារឿងរបស់គេទុកឲ្យគេដោះស្រាយបើសិនណាជាគេសុំឲ្យយើងជួយអានឹងផ្សេងសុំអ្នកណាគេមកអ្នកណាគេមកឥឡូវហ្នឹងចាហើយឥឡូវហ្នឹងខាងជុបងយូរណាស់ចាអរគុណអូនអរគុណឥឡូវណាអូខេខ្ញុំចូលទៅមើលអឺពួក comments ខាងលើសិនក្រែងលោគាត់ត្រូវការចង់ដឹងអីសួរអីមកពួកវាធ្វើតែមើលចឹងគេថាខ្មែរយើងអត់ល្អទេចាត្រឹមត្រូវអូខេអញ្ចឹងខ្ញុំឃើញថាមានច្រើនសំទុំវិញនឹងមានគេខលចូលមកខ្ញុំឃើញថាមានច្រើនណាស់ដែលគាត់គ្រប់គ្រងបានន័យថាគាត់យល់ស្របនៅមតិរបស់ខ្ញុំអញ្ចឹងឥឡូវហ្នឹងបងប្អូនជួយចែករំលែកផងទៅណាដើម្បីឲ្យបានលឺសោះសាយពេញប្រទេសយើងទៅដើម្បីឬក៏ប្រទេសក្រៅក្រៅទៀតដែរដើម្បីបណ្ដាអត់មានឃើញប្រទេសក្រៅណាភ្លៀវដូចអ្នកបងប្អូននៅក្នុងប្រទេសទេនេះឥឡូវហ្នឹងអត់ឃើញបងប្អូនខ្មែរដែលនៅប្រទេសក្រៅណាដែលចេញមកប្រមាថជីវិតកូនខ្មែរទាំង12ហើយនៅគ្រូរបស់វឹកម្នាក់ហ្នឹងទេគឺឃើញតែនៅក្នុងប្រទេសយើងនឹងតែម្ដងហើយអូចាក់តើអូនចាក់នៅចាក់ត្រូវចាក់មុខចាក់កម្មាអីឥឡូវនឹងចូលខែកិច្ចមានគេកំងអូនកូនត្រូវបងចាអរគុណច្រើនខែមហៀហ្នឹងហើយអញ្ចឹងបើសិនណាជាបងប្អូនយើងឥឡូវហ្នឹងស្ដាប់ទៅគិតថាវាអាចទទួលយកបានឥឡូវហ្នឹងមួយទៀតខ្ញុំមិនតបមកបកសុំទៅអាចទទួលយកបានអីអញ្ចឹងយើងគួរពិចារណាហើយគួរអ្នកដែលគួរអ្នកដែលមិនតបបានធ្វើគួរគឺកុំធ្វើហើយអ្នកដែលបានធ្វើទៅហើយគឺបញ្ចប់ត្រឹមហ្នឹងចុះណាពីព្រោះអីមិនសិលដូចយកមិញហើយក៏វីដេអូនោះតាំងពីមិនសិលមិញទេខ្ញុំអត់ដឹងទេគឺ account បងជោគ spray អញ្ចឹងហើយ account របស់គាត់ក៏មកបកស្រាយប្រាប់ថានរខ្មែរយើងតែកំពុងតែថៃព័ត៌មានថៃមួយដែលគេកំពុងតែ share ឲ្យគេជាគេកំពុងខឹងយើងស្អប់យើងឯងអញ្ចឹងថាយើងនឹងចេញចូលអីអញ្ចឹងណាឃើញទេ
ឃើញទេឃើញទេមិនទាន់ដឹងអីផងណាឃើញទេឮដល់គេហើយគេមកមកថាឲ្យយើងបាត់ហើយហើយពាក្យថាថាខ្មែរមួយម៉ាត់ណាគឺមិនមែនសម្រាប់តែបុគ្គលម្នាក់ទេគឺវាទូទៅទាំងអស់ឲ្យតែអ្នកណាជាខ្មែរពួកយើងមានខ្លួនហើយវាអាចដល់រៀនដែរព្រោះយើងជាខ្មែរហើយនឹងចំពោះអ្នកដែលថារឿងហេតុការទាំងអស់ហ្នឹងគឺជារឿងប្រឌិតគឺជារឿងដែលគេនិពន្ធដើម្បីតាក់ទាញគេងប្រវញ្ញនយោបាយខ្ញុំបានបកស្រាយហើយឯដែរណាខ្ញុំឃើញថាមានអ្នកគាំទ្រច្រើនអញ្ចឹងខ្ញុំមិនបាច់បកស្រាយរឿងហ្នឹងតទៅទៀតទេប៉ុន្តែបើសិនណាជាបងប្អូនណាអីក៏អត់ទាន់ដឹងទេអាចចូលមកបានព្រោះខ្ញុំបានបកស្រាយខ្ញុំអត់ផុសហើយហើយហើយនឹងរឿងដែលយើងវែកញែកឥឡូវមានបញ្ហាអញ្ចឹងកាត់ឡើងឯដែលយើងទៅយកអារឿងតាំងកោះកាយអីមកកោះកាយនៅពេលនេះវាអត់ស័ក្តិសមវាអត់ស័ក្តិសមត្រូវកោះកាយបើសិនណាជាកោះកាយហើយស័ក្តិសមឬក៏យើងត្រូវតែប្តឹងមានអ្នកណាគេចេញមកថាហ៎យើងបានទទួលអយុត្តិធម៌អ្វីខ្លះមកកោះកាយយើងមកគេនឹងទាមទារយកអយុត្តិធម៌ឲ្យយើងឬក៏មានអ្នកណាម្នាក់អាចមានសមត្ថភាពទាមទារយកអយុត្តិធម៌មកឲ្យយើងឬក៏យកទឹកដីមកឲ្យយើងវិញបានអញ្ចឹងយើងគួរតែធ្វើយើងគួរតែរកផុសតាំងប្រមុខផុសតាំងទាំងហ្នឹងអាហ្នឹងខ្ញុំគ្រប់ត្រួតពេលហ្នឹងគឺខ្ញុំគ្រប់ត្រួតតែម្ដងហើយចំពោះមួយទៀតជាជនខ្មែរមិនចាំបកស្រាយច្រើនទេត្រឹមតែបូសុងចាត្រូវហើយយើងមិនបាច់បកស្រាយអ្វីទាំងអស់ហើយយើងមិនបាច់យកគំនុំយើងស្អីគេឬក៏ការឲ្យគិតអីខុសហ្នឹងមកនិយាយនៅពេលនេះទេសុំឥឡូវហ្នឹងដាក់ខ្លួនយើងហ្នឹងទៅជាឪពុកម្ដាយគេនោះតែយើងមានអារម្មណ៍យ៉ាងណាណាឃើញគេអញ្ចឹងហើយយើងកុំសាច់កុំយំគេកុំឌឺគេកុំថាអើហ្នឹងហើយណាវាលួចទឹកដៃអញអីអញ្ចឹងកុំអាហ្នឹងគេហៅថាជន់គេថែមមនុស្សកំពុងធ្លាក់ចូលដងហើយយើងជន់គេថែមយើងអត់អាចយើងប្រទេសយើងអត់ទាន់មានឈ្មោះទៅជួយគេទេណាគេនោះប្រទេសគេផ្សេងទោះបីជារកឃើញមិនឃើញក៏ដោយក៏ប្រទេសគេចាត់ទុកថាមានគុណបានចុះទៅជួយហើយប្រទេសយើងគេអត់ទាន់គេតសំណូមពោហើយយើងទៅជួយទេអញ្ចឹងអ្នកណាដែលចេញមកភ្លីប្រមាថជីវិតគេហ្នឹងឬក៏យកកាត់តយកទៅផុសអញ្ចេះផុសអញ្ចោះណាឃើញសាកសពឃើញអញ្ចេះអញ្ចោះហ្នឹងមេតាឈប់ទៅឈប់បានឈប់ទៅចាំគេអញ្ជើញយើងឲ្យយើងនឹងជួយមកហោះផ្ដល់មតិឬមួយក៏ជួយទុះទាយមើលណាចាំយើងចេញមុខអាហ្នឹងវាមានតម្លៃតែបើសិនជាគេអត់អញ្ជើញផងទោះបីជាយើងគ្រូទីមានតម្លៃដល់ថ្នាក់ណាក៏ដោយដល់យើងចេញមកសាធារណៈគ្មានបានអីមករៀលនេះតម្លៃយើងនៅកន្លែងណាហើយវាខុសទៀតណាអ្នកខ្លះទៅគេជឿអ្នកខ្លះគេមិនជឿចុះអ្នកដែលគេមិនជឿនោះឧបមាថាគេប្រមាថទៅយើងនឹងទទួលបានទេគេប្រមាថដល់គ្រូរបស់យើងគេតែយើងទទួលបានទេយើងអត់ទទួលបានទេអញ្ចឹងចំណុចហ្នឹងសូមមេត្តាពិចារណាឲ្យច្បាស់លាស់សិនហើយចំណុចមួយទៀតចំណុចដែលថានៅក្នុងពេលនេះយើងនិយាយថាគិតគូរតែប្រទេសយើងឲ្យតែនេះទៅប្រទេសជាតិខ្លួនឯងមិនគិតគូរឯងគិតគូរតែប្រទេសគេវាខុសឆ្គងទៀតណាកុំថាអត់ខុសឆ្គងហេតុអីបានខ្ញុំនិយាយថាខុសឆ្គងប្រទេសឥឡូវគេកំពុងមានទុកណាហើយអញ្ចឹងយើងចំណាយពេលវេលាប្រហែលថ្ងៃហ្នឹងឯងដើម្បីចូលរួមទុកសោកជាមួយគេបួងសួងជាមួយគេវាខាតបងអ្វីប្រទេសយើងនេះវាប្រហែលថ្ងៃហ្នឹងឯងមិនថាប្រហែលថ្ងៃហ្នឹងឯងប្រទេសយើងដឹងណាថាប្រទេសយើងអផលអវិជ្ជាទោះមិនដឹងមានបងស្រីក៏ខលមកផលវិជ្ជាមាននិងអវិជ្ជាមានវាយ៉ាងម៉េចខ្លះណាវាអមខ្លះអញ្ចឹងប្រហែលថ្ងៃ7 8ថ្ងៃហ្នឹងគ្រាន់តែយើងចំណាយពេលរួមសោកទុកជាមួយគ្នាហ្នឹងប្រទេសយើងហ្នឹងវាមានកលយុគណាស់បងស្រីសំឡាញ់អើយបងស្រីម៉ារីយ៉ាគាត់ខលមកឥឡូវកំពុង live ឥឡូវនឹងផ្ដាំផ្ញើទៅគាត់តាមនេះហ្មងទៅពួកអីក្រែងលោកគាត់យកច្រឡំថាខ្ញុំបិទអីខ្ញុំកំពុង live ណាបងកំតនខលមកអីគាត់បាក់អត់ដឹងថាខ្ញុំ live វាតាមមើលហ្នឹងហើយខ្ញុំចង់និយាយថា
ឥឡូវហ្នឹងបើសិនណាជាឧបមាថាយើងចំណាយពេលតែ7-8 ថ្ងៃជួយរំលែកទុកចូលរួមទុកសោកជាមួយគេហ្នឹងហើយទៅប្រទេសយើងអត់មានអីកើតឡើងមិនទាន់មានអីកើតឡើងផងហើយយើងយកមកថាអីខ្វល់ខ្វាយប្រទេសគេមិនខ្វល់ខ្វាយតែប្រទេសយើងទៅបានហើយប្រទេសយើងទោះឥឡូវហ្នឹងយើងអាចធ្វើអ្វីបានខ្លះខ្ញុំសួរតែប៉ុណ្្នឹងទៅខ្ញុំសួរតែប៉ុណ្្នឹងឥឡូវហ្នឹងទោះបីជាមានអ្នកណាខ្វល់ខ្វាយប៉ុណ្ណាក៏ដោយចង់ធ្វើអ្វីក៏ដោយតែខ្ញុំសួរថាមានអ្នកណាអាចផ្លាស់ប្ដូរអីបានទេនៅពេលនេះនៅពេលរយៈពេលប្រហែលថ្ងៃហ្នឹងវាប្រទេសយើងវាអត់មានរឿងកលតយុកអីដែលឲ្យយើងនឹងចាំបាច់ត្រូវងាកមកមានប្រទេសយើងសិនណាចំពោះគ្រោះថ្នាក់ឬក៏ចំពោះអវ័យដែលកើតឡើងដោយចៃដន្យដោយយើងមើលអត់ឃើញអាហ្នឹងកុំយកមកនិយាយកុំប្រៀបធៀបប្រទេសយើងជួបគ្រោះថ្នាក់វាជាការវាជាការសាមញ្ញទៅហើយវាជាចង់និយាយថាវាយឹកញាប់ពេកហ្នឹងអញ្ចឹងបេះដូងនេះសមនេះបេះដូងខ្ញុំដែលធ្លាប់ដឹកមុនខ្ញុំទទួលយកភាពទាំងនោះអត់បានណាព្រោះខ្ញុំធ្លាប់នៅប្រទេសគេប្រហែល20ឆ្នាំជាងហើយខ្ញុំអត់ដែរឃើញគ្រោះថ្នាក់ណាសាហាវដល់គ្រោះថ្នាក់ចរាចរណ៍នៅប្រទេសខ្មែរយើងនេះអញ្ចឹងមុនដំបូងខ្ញុំមានការដូចថាຕົកអត់បានខ្ញុំពិបាកចិត្តខ្ញុំដល់ថ្នាក់គេទៅយសំចេះយសំក៏ឃើញនៅមុខពេកដល់ថ្នាក់ខ្ញុំឡើងលេងហ៊ានមើលក៏ប៉ុន្តែដល់វាកាក់ឡើងញឹកញាប់ពេកទៅវាធ្វើឲ្យបេះដូងនឹងវាសមទាំងហើយនេះដល់សមទៅហើយអញ្ចឹងទៅចង់និយាយថាអារឿងដែលគេកាក់ឡើងកំពុងកាក់ឡើងនេះវាអត់តន់សមទេពីព្រោះវាទៅកាក់ឡើងមានអ្នកខ្លះខ្ញុំនិយាយថាខ្ញុំបកស្រាយខ្ញុំថាកុំឲ្យប្រៀបធៀបអីណារឿងនោះបងស្រីម៉ានីយ៉ាគាត់ចូលមកបងសម្លាញ់អូនកំពុងអឡាយអញ្ចឹងបាត់បិទមកសិនហ្នឹងណាអូនជាប់ live ណាអត់តន់បាននិយាយថាបានស្ដាប់តន់បានអីទេណាបងហ្នឹងហើយនោះអ្នកដែលខលមកពីបីដងមិញហ្នឹងបងប្អូនដែលខ្ញុំចុចបិទគឺបងស្រីនោះអូខេខ្ញុំគ្រាន់ចង់បញ្ជាក់មួយទៀតដល់ពេលដែលខ្ញុំយករៀបរាប់ណាគេមានអ្នកខ្លះទៅថាអើយដូចខ្ញុំនិយាយអញ្ចឹងពិភាកនោះមានអ្នកពិភាកអញ្ចឹងពិភាកអញ្ចឹងតែប្រទេសយើងអត់មានគិតគូអីអញ្ចឹងចាលោកបងជាប់ live សិនណាបងណាចាំហើយចាំនិយាយគ្នាទៀតហើយបន្ទាប់មកទៅគាត់ក៏យកមកពិភាករឿងគេពលស្លាប់អីអញ្ចឹងខ្ញុំក៏និយាយទៅថាកុំយកមកពិភាកសាច់រឿងហ្នឹងវាខុសគ្នាណាការដែលពលស្លាប់ព័ត៌មានដែលពលស្លាប់គឺវាមានជាញឹកញាប់មកហើយអញ្ចឹងវាទៅជាសមទាំងហើយមិនមែនថាយើងនិយាយនឹងយើងអត់ខ្វល់ខ្វាយចំពោះប្រជាជនយើងទេមិនមែនទេក៏ប៉ុន្តែខ្ញុំចង់និយាយថាវាកើតឡើងទៅហើយវាបានកន្លងទៅហើយហើយយើងយកមកដាក់ក្នុងខួរក្បាលយើងនេះឲ្យវានៅខួរក្បាលយើងក៏វាចេះពេញដែរមិនមែនតែ computer ដែលវាពេញហើយវាទៅជា error បានទេណាអញ្ចឹងខ្ញុំគ្រាន់ចង់ប្រាប់ថាបើកចិត្តឲ្យទូលាយអាណាដែលពិបាកអាណាដែលទៅហើយរស័កទៅហើយបោះវាទៅក្រោយទៅកុំយកមកដាក់ក្នុងនឹងអីហើយចាំមានអ្វីកើតឡើងមកទៀតចាំយើងគិតដោះស្រាយទៅទៅទៀតហើយចេះតែយកមកឲ្យគ្នាអាខ្លួនឯងហ្នឹងអាគេនេះគេដើរទៅមុខហើយអាខ្លួនឯងហ្នឹងមិនព្រមដើរទៅមុខណាហើយមកចង់ញុកខួរក្បាលគេឲ្យដើរទៅមុខឲ្យដើរថយក្រោយឬក៏ដើរមកកន្លែងដូចខ្លួនឯងដែរអញ្ចឹងណាយើងអាចធ្វើអញ្ចឹងបានទេអ្នកខ្លះខ្ញុំបកស្រាយទៅខ្ញុំថាខុសគ្នាថាហេតុអីបានថាខុសគ្នារឿងអញ្ចឹងចឹងកាក់ឡើងមកកន្លងមកច្រើនហើយខ្ញុំដឹងថារឿងការបាត់ខ្លួនដោយអាពេលចំនួនអញ្ចឹងវាកាក់ឡើងតែយើងមិនដឹងក៏ប៉ុន្តែនេះហេតុការណ៍នៅពេលនេះខ្ញុំសួរថាកាក់ឡើងប្រហែលឆ្នាំប្រហែលដងហើយដែរឥឡូវក្នុងពិភពលោកយើងនេះខ្ញុំសួរថាកាក់ឡើងប្រហែលដងហើយដែលខ្ញុំសួរថាកាក់ឡើងប្រហែលដងហ្នឹងគឺវាខុសគ្នាចុះចំណុចហ្នឹងហើយក៏គាត់អត់យល់មន្តិសោះអញ្ចឹងគាត់ត្រូវដឹងថាតែខ្ញុំនិយាយថាខុសគ្នាមិនមែនបាត់ម្នាក់ពីរហើយកូនក្មេងទៀតមិនមែនមនុស្សចាស់វាចៃដន្យហួសហេតុពេកដែលធ្វើឲ្យទៅជាចងល់ការចងល់ហ្នឹងវាទាក់ទាញអារម្មណ៍របស់យើងចង់ដឹងចង់ឮណាឯកន្លែងហ្នឹងហើយវាខុសគ្នាបើពួកគាត់ចូលទៅអស់នោះទៅយើងដឹងហើយតើថាគាត់ចូលទៅបាត់ខ្លួនអូខេឬក៏ឃើញសាកសពគាត់តាណាចុះនេះហ่ะប្រហែលថ្ងៃហើយហើយច្រើនគ្នាណាស់ហើយម្យ៉ាងទៀតចំណុចសំខាន់បំផុតគឺកូនក្មេងដែលគ្នាជាមនុស្សដែលបរិសុទ្ធហើយការដែលគ្នាជួបទុក្ខលំបាកនោះគ្នាអាចទ្រាំបានដោយមនុស្សចាស់យើងឯង
ហ្នឹងហើយដល់អូខេអូនរត់អរគុណគឺគ្នាមិនអាចទ្រាំបានដូចយើងទេហើយមានម្ដាយឪពុកដែលនៅរងចាំទៀតណាម្ដាយចិត្តជាម្ដាយចិត្តជាឪពុកនោះតើគ្នាខ្វល់ខ្វាយប៉ុណ្ណាណាកុំថាខុសកុំថាដូចគ្នាខ្ញុំចង់ផ្ដាំទៅប្អូនហ្នឹងបើសិនតែជាប្អូនហ្នឹងចូលមកមើលខ្ញុំបកស្រាយណាខ្ញុំចង់ផ្ដាំទៅប្អូនហ្នឹងចាំបាច់ខ្ញុំមិនចង់និយាយពាក្យថាអស់អូនណាអូនអូនឯងក៏បងគ្រាន់និយាយប៉ុណ្្នឹងខ្លួនឯងគិតអត់ដល់រឿងមួយក៏បងចាំមកអង្គុយវែកញែកដល់ថ្នាក់នេះហេនៅមានទៀតក៏តបមកតមកទៀតប៉ុន្តែខ្ញុំអត់ចង់និយាយពាក្យអាក្រក់ដាក់គាត់ឲ្យសារតែគាត់និយាយល្អជាមួយយើងដែរអញ្ចឹងយើងត្រូវប្រើពាក្យល្អដាក់គាត់វិញព្រោះខ្ញុំក៏មិនសូវចូលចិត្តអាពាក្យអសុរោះហ្នឹងដែរគាត់និយាយថារឿងអញ្ចឹងចឹងកាក់ឡើងច្រើនណាស់បើសិនតែជាកាក់ឡើងច្រើនក៏ដោយចំពោះម្នាក់ពីរនាក់ម្ដាយតែម្នាក់ឬម្ដាយតែពីរនាក់ប៉ុន្តែនេះទឹកភ្នែកម្ដាយទាំង13នាក់ណាទឹកភ្នែកម្ដាយទាំង13នាក់ឪពុកទាំង13នាក់ហើយប្រជាជនផ្សេងផ្សេងទៀតនេះខ្ញុំព្រឺសម្បុកសុំបីតែខ្ញុំនេះខ្ញុំមានកូនណាខ្ញុំមានអារម្មណ៍យល់អញ្ចឹងខ្ញុំដេកអត់លក់ទេខ្ញុំមិនត្រូវដេកអត់លក់ដែរនេះហើយមិនមែនខ្ញុំចូលតែស្គាល់តែស្គាល់អីទេកុំនិយាយពាក្យនឹងឲ្យសោះពីព្រោះយើងមានបេះដូងយើងយល់ហើយយើងជាម្ដាយយើងមានបេះដូងហើយយើងមានការឧត្តមគតិខ្ពស់ព្រោះដោយសារតែយើងចេះគិតណាយើងចេះយកទុកគេមកដាក់ក្នុងខ្លួនយើងដើម្បីយើងមិនមែនថាយកទុកគេមកដាក់ហើយយើងមកកាត់ទុកនឹងវាបានអីមកវិញមិនមែនអញ្ចឹងទេយើងយកមកហើយយើងយកមកបន់ស្រន់យើងជួយណាជួយដល់គ្នាការដែលយើងបន់ទៅនេះអាចដូចជីផ្ដល់ទៅដល់គេដែរហើយបានន័យថាអបិសិនណាជីមានអបិយជំនឿមែនមានដូនតាណាប្រកាន់មែនណាពួកយើងដែរគេធ្លាប់ឈ្លានពានទឹកដីយើងតែយើងនៅអភ័យទោសទៅឲ្យគេបានន័យថាចិត្តយើងហ្នឹងវាចិត្តព្រះណាការដែលចិត្តព្រះហ្នឹងគឺមានចង់និយាយថាគឺមានធម៌នៅក្នុងខ្លួនធម៌ដែលយើងបួងសួងទៅយ៉ាងហ្នឹងហើយដែលទៅដល់ពួកគាត់ណាដែលអាចជួយបានទាំងហើយមិនបាច់ចាំចេញមកអូបកស្រាយចេះបកស្រាយចូលអូងាប់ហើយសាក់សក់ប៉ុណ្ណេះប៉ុណ្ណោះប្រហែលអ្នកប៉ុណ្ណេះប៉ុណ្ណោះNo សុំបញ្ចប់ខ្ញុំសុំអង្វរកុំពីព្រោះយើងអត់ទាន់បានឃើញ 100% យើងអត់ទាន់ឃើញសាក់សពនៅនឹងភ្នែកទេហើយតើកុំបញ្ចេញធ្វើដូចមានអំណួតខ្លាំងពេកខ្ញុំខ្លាចតែខ្មាស់គេនៅពេកដែលគេរកឃើញកូនទាំង3នាក់ដល់កូនទាំង13នាក់ហ្នឹងចេញមកសុខសប្បាយហាយើងខ្មែរគ្នាឯងនេះយើងត្រូវមកឆ្លោះខ្មែរគ្នាឯងទៀតហើយឯងបានខ្ញុំថាត្រូវតែមកឆ្លោះខ្មែរគ្នាឯងយើងត្រូវមកថាយករូបនឹងមកណាខ្មែរយើងចាំមើលបំយករូបពីមុននឹងមកហើយមកកាត់តមិនបាច់ថាគេទេគឺខ្មែរយើងនឹងធ្វើមុនគេទៀតអានឹងហើយតែឈ្លោះខ្មែរគ្នាឯងនេះហើយយើងមិនត្រូវមកឈ្លោះខ្មែរគ្នាឯងទេអ្នកដែលគេអ្នកដែលហើយតែគេយើងបើយើងមិនចង់ឲ្យគេទៅយើងកុំធ្វើបើយើងមិនធ្វើគឺគេមិនទៅទេបើសិនណាជាយើងឧបមាមានអ្នកខ្លះទៅតាំងពីអាយើងនឹងទឹកភ្នែកទឹកសម្បោរឬមួយក៏យើងបួងសួងឬក៏យើងឈឺឆ្អាលហ្នឹងឯងទៅទៀតទៅតែយើងឈឺឆ្អាលដល់គេនឹងទៀតហ្នឹងឯងវាឆ្ងល់មែនទេតែម្ដងយើងជីពូជសាសរបស់យើងក្រែងយើងធ្លាប់មានប្រវត្តិមកថាកូនខ្មែរឈាមជាខ្មែរគឺសណ្ដានចិត្តស្មោះសរស្លូតត្រង់ណាចិត្តល្អមេត្តាធម៌ភាពមេត្តាធម៌ករុណារបស់យើងនឹងនៅទីណាហេតុអីក៏យើងមិនបង្រៀនឲ្យកូនយើងអនាគតកូនចៅរបស់យើងនឹងដំណើរតពុជទៅថ្ងៃមុខរបស់យើងនេះឲ្យគេតាំងខ្លួនមកនេះដូចបុកពាក់បរោះដើមរបស់យើងក៏មកដូចនេះអ្នកដែលខ្លះសប្ដថ្ងៃនេះដែលមានអាចិតឃើញសពគ្រប់អស់ហើយបងប្អូនណាពេលដែលយើងមាន Facebook ទៅកាន់តែខ្លាំងទៅសាហាវណាស់ហេតុការអ្វីក៏មានទាំងអស់ឃើញទាំងអស់អញ្ចឹងបើសិនណាជាយើងនឹងចេះតែប្រួតគ្នាចេញមកអារម្មណ៍អាគេធ្វើល្អសោះមកចង់មកទៅគេចង់ឲ្យគេទៅធ្វើអាក្រក់ឬគិតអាក្រក់ដូចខ្លួនណាខ្ញុំសួរថាហ្នឹងដើម្បីអ្វីសួរថាដើម្បីអ្វីហើយវាខូចគេឈ្មោះដល់បុព្វបុរសយើងទៀតណាបងប្អូនចំពោះអ្នកដែលទៅទាំងនោះវាខូចឈ្មោះដល់ហើយវាខូចទាំងគេអ្នកស្អាតស្អំអ្នកដែលគេចិត្តធម៌មេត្តាមិនចង់ទៅទេខ្ញុំអត់មានអ្នកទៅទេណាតែមើលទៅឃើញថាវាអញ្ចឹងមែនមើលទៅឃើញថា
ទៅទាំងអត់ហេតុផលពួកគាត់ទៅយើងទាំងអត់ហេតុផលហើយដូចខ្ញុំថាអញ្ចឹងពេលហ្នឹងខ្មែរយើងខ្មែរមានការឈ្លោះគ្នាម្ដងទៀតហើយអញ្ចឹងមានអ្នកខ្លះបំចេញមកហើយរឿងគេសោះមិនបានខ្មែរខ្លួនយើងនេះឈ្លោះគ្នាណាវាមានអ្នកអញ្ចឹងមកទៀតអញ្ចឹងវាមានបន្តសាច់រឿងនឹងតទៅទៀតហើយយើងគួរតែឲ្យបន្តអត់អាសាច់រឿងអស់ហ្នឹងព្រោះការបាត់ខ្លួនអាចកំបាំងទៅគេបារម្ភនឹងចង់ដឹងត្រូវហើយមាសនេះហ្នឹងហើយរួចហើយតើខ្ញុំនិយាយថារឿងនឹងកាលឡើងទី1ក៏អភ័ព្រមទទួលស្គាល់ទេហើយខ្ញុំថារឿងហ្នឹងគេខ្វល់ខ្វាយមកពិភពលោកគាត់នៅតមាត់មកទៀតគាត់នៅតមកមាត់ថាពាក្យថាពិភពលោកខ្ញុំបកស្រាយនឹងខុសហើយពីព្រោះតែប្រមាណ5 6ប្រទេសទេដែលដឹងលឺដែលខ្វល់ខ្វាយអអូនៃអូនពាក្យដែលគេថា around the world មានន័យថាពិភពលោកទាំងហើយពិភពលោកហ្នឹងមិនបាច់គេពិភពលោកខ្លះគេអត់ចេញមកទេប៉ុន្តែក៏គេដឹងគេលឺហើយសម័យនេះនោះអូនអានឹងគេហៅថាពិភពលោកហើយពិភពលោកយើងប្រទេសប្រមាណប្រទេសដែលល្បីហើយដែលប្រទេសមានអំណាចនៅលើโลกយើងនេះប្រមាណប្រទេសអញ្ចឹងតាមប្រទេសនឹងមានអំណាចនឹងដែលគេចេញមកឈីឆ្លាតអានឹងគេទទួលស្គាល់ថាពិភពលោកទាំងហើយហើយចាំបាច់ដល់ប្រមាណប្រទេសមកពិភពលោកនឹងដឹងលើបានគេត្រូវប្រើពាក្យពិភពលោកហ្នឹងហីឥឡូវខ្ញុំសួរដូចឆោតនេះហើយគ្នាផ្ចាញ់ខ្ញុំមកកន្លែងអញ្ចឹងណាហើយគេថាដែរគេថាតាមការស្រាវជ្រាវរបស់គេអីតាមការដែលគេដឹងគេលើពីមុនមកអីអញ្ចឹងហើយដល់អញ្ចឹងទៅខ្ញុំហត់នឹងបកស្រាយវែងឆ្ងាយចំពោះអ្នកដែលខ្លះយើងនិយាយស្រួលសោះហ្នឹងយើងមិនមែនប្រើពាក្យអសុរផងបកស្រាយដល់ស្រួលក៏គាត់នៅតែស្ដាប់មិនយល់គាត់នៅតែស្ដាប់អត់យល់នៃការបកស្រាយរបស់យើងហើយដល់គាត់ស្ដាប់អត់យល់អញ្ចឹងទៅប៉ុន្តែអរគុណគាត់ដែលគាត់តបមកវិញដោយល្អដែរណាគាត់អត់មានចង់ឈ្នះចង់ចាញ់យើងទេហ្នឹងហើយក៏ប៉ុន្តែអើអ្នកណាគេមកផ្ទះខ្ញុំនេះខ្ញុំមានភៀវតែនៅក្រៅផ្ទះវ៉ោនេះបងប្អូនអាអានសូមអ្នកខាងក្រៅស្ញាំតិចខ្លាចលឺដល់អើមិនអាចមកមានអ្វីផ្សព្វផ្សាយចេះបានយើងអត់ដឹងអត់លឺគ្នាស្លាប់បាត់ទៅធ្វើបន់ធម្មតាទៅអញ្ចឹងវាអាការដៃបាត់បងហ្នឹងវិតិចហើយដូចបងថាអញ្ចឹងឡើយបងមិនអាចមកបកស្រាយហ្នឹងផងអូនឯងគួរតែយល់ហើយប៉ុន្តែបងគ្រាន់បកស្រាយថាចំនួនពលពតយើងបាត់បងបងប្អូនណាយើងជីវិតប្រមាណលានអ្នកអញ្ចឹងយើងដឹងហើយគ្រាន់ប៉ុណ្្នឹងតែយើងដឹងបាត់ហើយហ្នឹងហើយអឺឥឡូវហ្នឹងប៉ុណ្្នឹងទៅបញ្ចប់ទៅយើងកុំខ្ញុំសុំឲ្យថាកុំឲ្យយកមកវែកញែកអារឿងថាប្រទេសគេលើកយកទឹកដីយើងសោះយើងឈឺឆ្អាលយើងនេះយើងនោះអាហ្នឹងបំផុសបំផុលឲ្យយើងហ្នឹងវាបែកបាក់សាមគ្គីរវាងពិភពលោកដល់ឥឡូវហ្នឹងហើយអាគេនេះប្រទេសគេនេះគេទៅជួយឥឡូវហ្នឹងខ្ញុំឃើញព័ត៌មានតែអ្នកដឹងប៉ិតមិនប៉ិតទេណាគឺខាងអូស្ត្រាលីនេះទៅ6អ្នកទៀតហើយឃើញទេគេដោះសារប្រទេសគេមានសមត្ថភាពគេចង់អញ្ជើញអ្នកណាទៅជួយពុបពុបពុបឃើញទេហើយបើប្រទេសយើងមានជួបគ្រោះអញ្ចឹងខ្ញុំអត់ចង់ឲ្យទេណាស្មោះទៅកុំឲ្យសោះប្រទេសយើងសុខសบายអញ្ចឹងហើយបានថាយើងបាក់ចិត្តឲ្យតលីទៅដើម្បីឲ្យប្រទេសយើងសុខសบายកុំចង់អាកំនុំតគេគេចង់កំនុំតទៅតមកតទៅតមកវាអត់ចេះចប់ទេណាបើសិនណាជីមានភ័យខ្លះយករូបតាំងពីដើមពីដើមមកសោះខ្ញុំអត់ចាំបាច់បញ្ចេញឈ្មោះហើយខ្ញុំអត់ចង់បញ្ចេញឈ្មោះទេយករឿងតាំងពីដើមមកអឺហើយនឹងយករូបភាពហើយនឹងយករឿងនោះមកបំផុសនេះខ្ញុំសួរថាបានប្រយោជន៍អីមកវិញឥឡូវហ្នឹងបានប្រយោជន៍អីមកវិញបើសិនណាជាយើងឈឺឆ្អាលទៅយើងកុំគួននឹងគេទៅណាយើងទៅស្លាប់គេអ្ហ៎ចង់ឲ្យយើងទៅស្លាប់គេអ្ហ៎សម័យនេះហើយចង់ឲ្យយើងទៅកាប់ស្លាប់គេវាដូចមុនហ៎ចង់ឲ្យយើងបង្កើតសង្គ្រាមហ្មងហើយសង្គ្រាមហ្នឹងសង្គ្រាមដោយវិធីណាឥឡូវហ្នឹងសួរថាសង្គ្រាមដោយវិធីណាហើយសម័យនេះហើយទៅចង់អ្នកណាចង់បានសង្គ្រាមរស់នៅដោយសន្តិភាពទាំងអស់គ្នាទៅយូរនឹងឆាប់យើងកុំតែបានសុខសន្តិភាពទេមិនបើចាំបើបើសិនជាគេមកឆ្លៀននេះយើងអាហ្នឹងយើងតដៃប៉ុន្តែឥឡូវហ្នឹងម្នាក់គេខំតរោស៊ីដើម្បីឲ្យទៅមុខមិនមែននៅតយក្រោយឬក៏នៅដដែលទេ
អញ្ចឹងយើងកុំយកអតីតកាលយកមកនិយាយថាឲ្យកូនចៅខ្លះនឹងចង់ឲ្យគេនឹងស្ទុះស្ទីចង់ឲ្យគេនឹងក្រោកនៅពេលដែលក្រោកទៅតទៅតមកតទៅតមកសង្គ្រាមនឹងវាបានអ្វីមកវិញយើងឃើញមកហើយណាយើងឃើញមកហើយពីដើមសង្គ្រាមបានអ្វីមកវិញប្រទេសយើងដោយសារសង្គ្រាមទើបធ្លាក់ដល់ដំណាក់កាលនេះទើបធ្លាក់មកបាត់បង់អ្វីៗច្រើនអញ្ចឹងអ្នកដែលបំផុសនោះខ្ញុំសួរថាចង់ឲ្យប្រទេសយើងកាត់សង្គ្រាមទៀតមែនអូខេបាទរកវិធីណាដើម្បីមកឲ្យប្រទេសយើងនេះវាលូតលាស់ទៅល្អជាងហើយបើសិនណាជាឥឡូវនឹងយើងវាអត់មានសមត្ថភាពនឹងឲ្យប្រទេសយើងវាលូតលាស់បាននៅពេលនេះទេណាចាំមើលខ្ញុំមិនជឿថាប្រទេសយើងវាអញ្ចឹងរហូតបានទេខ្ញុំអត់ជឿយើងរកផ្លូវណាដែលល្អវិញទៅខ្ញុំចង់និយាយថារកផ្លូវណាដែលឲ្យប្រទេសយើងលូតលាស់រុងរឿងណាកុំកាប់សម្លាប់ឬមួយក៏កុំអាឡ័យទៅយកមកកុំរកវិធីណាឲ្យគេលូតលាស់រុងរឿងដូចប្រទេសគេមើលប្រទេសគេអត់មានថាអត់មានកុំគុនឬអត់មានចំណាយឆ្លៀននេះទេគេមួយមួយគឺគិតតែគេខំរកស៊ីគេខំរៀនសូត្រគេខំរកអនាគតដើម្បីកូនចៅណាមើលខ្ញុំមកនៅស្រុកគេនេះប្រហែលឆ្នាំខ្ញុំអត់មានថាចង់អួតស្រុកគេប្រអប់ស្រុកខ្លួនឯងនេះខ្លះបើខ្ញុំនិយាយទៅគឺនិយាយអញ្ចឹងថាខ្ញុំនឹងភ្លេចសារជាតិខ្លួនឯងវាមិនមែនអញ្ចឹងទេបើខ្ញុំភ្លេចសារជាតិខ្លួនឯងខ្ញុំមិនមែនខំមករៀនខ្មែរទាំងខ្មែររួមអញ្ចឹងទេខ្ញុំមិនបាច់និយាយភាសាខ្មែរតែហ្មងទៅព្រោះអីខ្ញុំភ្លេចភាសាជាតិខ្លួនឯងទៅហើយបាទប្រវត្តិសាស្ត្ររាប់រយឆ្នាំហើយសាររើបានអីមកវិញតែក្រានរំលឹកមេរៀនក្មេងជន់ក្រោយបានឲ្យដឹងកុំឲ្យចាអូខេបានក្រានរំលឹកនៅពេលដែលក្រានរំលឹកវាមានពេលក្រានរំលឹកបានតាអញ្ចឹងហើយបានជាប្រវត្តិសាស្ត្រយើងនឹងវានៅក្នុងសភៅប្រវត្តិសាស្ត្រសម្រាប់កូនខ្មែររៀនសូត្រអញ្ចឹងកូនខ្មែរដឹងហើយមិនមែនកូនខ្មែរដឹងទេប៉ុន្តែនៅពេលនេះខ្ញុំចង់និយាយថាវាមានផ្នែកខ្លះទៀងផលប្រយោជន៍នៅពេលនេះឬក៏ចង់មកឲ្យមិនមែនទេខ្ញុំចង់និយាយចេះសាងកំហុសហើយអត់ទទួលកំហុសដល់អញ្ចឹងរករឿងមួយទៀតយកមកទៀងចំណាប់អារម្មណ៍ទៅឲ្យចាប់អារម្មណ៍រឿងផ្សេងនោះដើម្បីបំបត្តិរឿងពីមុនខ្ញុំនិយាយអញ្ចឹងអ្នកយល់គឺគេយល់ហើយអូខេអ្នកយល់គឺគេយល់នេះមិនប្រកាន់ពុយសាសត្រូវហើយឥឡូវហ្នឹងលោកដូចគាត់ថាលោកអាខានមឿនកងគីលោកគាត់ថាជីវិតមនុស្សមានតម្លៃដូចគ្នាមិនប្រកាន់ពុយសាសវាជាការត្រឹមត្រូវឥឡូវហ្នឹងប្រទេសឥឡូវហ្នឹងជនជាតិខ្មែរយើងទៅនៅប្រទេសគេច្រើនអូប្រមាណថាបើគេប្រកាន់ពុយសាសយើងមានអារម្មណ៍យ៉ាងណាខ្ញុំមកនៅប្រទេសគេនេះបើគេដេញខ្ញុំទៅវិញបើសិនតែគេឃើញពួកខ្ញុំគេរត់គេចពួកខ្ញុំគេមិនចង់ជួយពួកខ្ញុំតើខ្មែរយើងមានអារម្មណ៍យ៉ាងណាតើខ្ញុំមិននៅរស់បានសុខសាន្តអញ្ចឹងឯងខ្ញុំអត់សុខទេពេលនោះខ្ញុំនឹងឃើញថាអូប្រទេសមានតែប្រទេសខ្មែរអញទេណាគេដេញអញហើយគេអីអីចេះប៉ុន្តែមិនមែនផងនេះបើគេទទួលមើលថៃយើងយ៉ាងល្អឲ្យយើងនឹងមកឌីលប្រទេសគេមិនកើតអញ្ចឹងយើងប្រៀបធៀបយើងមិនចង់ប្រៀបធៀបទេប៉ុន្តែយើងមើលឃើញការនេះដែលគេខំទៅមុខគឺគេអត់ដឹងមកកន្លែងឬថយក្រោយអាអ្នកដែលខ្ញុំនិយាយថាក្រោយនោះគឺគិតតែពីអតីតកាលយកអតីតកាលនឹងមកដាក់ទៅដកក្នុងចិត្តស្លាប់ទៅបានអ្វីមកវិញបើយើងអត់ដើរទៅមុខផងខ្ញុំសួរបាននៅតែមានឆ្កែបំរើយូរអស់ឥឡូវហ្នឹងខ្ញុំអត់ចង់ដល់ថ្នាក់ចូលនយោបាយហើយខ្ញុំអត់ចង់ប្រើពាក្យអសរោះខ្ញុំអត់ចង់ឲ្យនេះហីកុំអីឥឡូវខ្ញុំលើកហេតុផលខ្ញុំព្រោះខ្ញុំមិនមែនខាងនយោបាយហើយខ្ញុំអត់ចង់ឲ្យបងប្អូន comment ស្មើហើយខ្ញុំអត់តបតទៅវិញទៅក៏មានការនេះអីអញ្ចឹងកុំវែកញែកនៅពេលនេះអីឬក៏កុំ deal ជេរអីយើងដូចខ្ញុំនិយាយអញ្ចឹងកូនទាំង13អ្នកហ្នឹងយើងដឹងយើងលើយ៉ាងម៉េចទៅក្នុងចិត្តសិនទៅនៅបើសិនណាជីពីព្រោះវាអត់ចាំបាច់នៅពេលនេះអ្នកណាមិនឈឺឆ្អាតប៉ុន្តែខ្ញុំគ្រាន់ចង់សួរថាវាមានប្រយោជន៍អ្វីនៅមកវិញឬអត់នៅពេលនេះវាមិនមែនត្រឹមត្រូវវាអត់ត្រូវកលៈទេសៈវាអត់ដល់ពេលវាអត់ដល់ពេលថៃពីមុនជាកុលសម្ព័ន្ធកុលសម្ព័ន្ធមិនកុលទេអូនមិនកុលឡូបតអីអូននេះបងទេសំទោសចាខ្ញុំតាមខ្ញុំធ្លាប់អានដូចកុលសម្ព័ន្ធដែរហើយក៏កុលបងប្អូនជួយបកស្រាយផងគាត់ទៅសេកុលកុលឬកុលអូខេសំទោសណាបើសិនជាខ្ញុំខុសពួកអីបកុលពាក្យគាត់ទៅសេគុលហ្នឹងវាគឺដើមអញ្ចឹងវា
โอเคខ្ញុំអាចជខោដោយសារព្រះបាទចៃវរ្ម័នជាអ្នកផ្ដល់សេរីឲ្យអញ្ចឹងប្រទេសថៃគ្រប់ស្រឡាញ់ចៃវរ្ម័នទី7ណាស់ផែនទីខ្មែរពីមុនធំណាស់ហើយមិនប្រទេសថៃទេប្រទេសទៅតែមាននោះទេផែនទីខ្មែរពីមុនធំណាស់ហើយមិនប្រទេសថៃទេអូខេខ្ញុំយល់ហើយខ្ញុំយល់អញ្ចឹងបាទខ្ញុំថានឹងសូមបីតែព្រះបាទចៃវរ្ម័នណានិយាយរួមទៅសូមបីតែក្នុងប្រវត្តិសាស្ត្រយើងក៏មានតែឈ្មោះព្រះបាទជ័យវរ្ម័នព្រះបាទជ័យវរ្ម័នឈ្មោះព្រះបាទមានរហូតដល់ឥឡូវនេះតែព្រះបាទជ័យវរ្ម័នទី1ទី2ទី3សឹងតែកូនខ្មែរទាំងអស់មិនដឹងទាំងដឹងឈ្មោះផងសូម្បីតែរូបចម្លាក់ក៏នៅតែមានព្រះបាទជ័យវរ្ម័នដែរព្រះបាទជ័យវរ្ម័នយល់ហើយខ្ញុំយល់ខ្ញុំដឹងណាគឺលោកអស្ចារ្យខ្លាំងណាស់ខ្ញុំដឹងអញ្ចឹងនឹងហើយដែលខ្ញុំចង់និយាយឃើញទេលោកបាក់ចិត្តឲ្យទលីលោកល្អណាស់ប៉ុន្តែការដែលយើងបាត់បង់នឹងយើងត្រូវគិតចេះទៅឥឡូវហ្នឹងគេជួបហើយគេជួបអ្វីដែលគេកំពុងជួបហ្នឹងឯងបាបកម្មឬក៏យ៉ាងម៉េចគេជួបហើយអញ្ចឹងយើងមិនជាន់គេថែមទេយើងអនុមោទនាឲ្យគេទៅហ្នឹងហើយអ្នកខ្លះមិនដឹងរឿងច្បាស់ផងបងស្រីនិយាយត្រឹមត្រូវណាស់នេះគ្រាន់តែសេចក្តីស្រឡាញ់និងអាណិតក្មេងៗចាអរគុណអូនអឺកុលណោខ្ញុំគិតថាកោសអុកណោដែរក៏សោកនឹងឡូដែរតាព្រោះតាមខ្ញុំធ្លាប់មើលក្នុងសភៅគេថាសេគឺក៏សោកនឹងឡូក៏សម្ព័ន្ធតែគាត់ថាសេគុលតែខ្ញុំអត់ហ៊ានបកែកទេដល់ឲ្យខ្ញុំអត់ច្បាស់ខ្ញុំអត់ហ៊ានបកែកទេខ្ញុំមិនមែនចេះតែបកែកយកអាខ្លួនឯងមិនដឹងទៅទាំងទឹះឲ្យចេះបកែកចង់យកឈ្នះគេនឹងវាត្រឹមត្រូវទេខ្ញុំអត់បកែកទេព្រោះឲ្យតែខ្ញុំបកែកលុះតាតែខ្ញុំច្បាស់ហើយខ្ញុំមានហេតុផលខ្ញុំត្រឹមត្រូវបានខ្ញុំនិយាយបើគ្មានហេតុផលឬក៏មិនត្រឹមត្រូវខ្ញុំអត់និយាយទេអូខេបងប្អូនអញ្ចឹងឥឡូវនឹងការ view កាន់តែចុះទៅហើយណាហើយអ្វីដែលខ្ញុំចង់បកស្រាយខ្ញុំគិតថាក៏អស់ដែរហើយមានបងប្អូនណាចង់សួរសំណួរអ្វីឬក៏ឆ្លើយអ្វីទៀតទេឬក៏ចង់ឲ្យខ្ញុំបកស្រាយអីទេខ្ញុំសូមបកស្រាយជូនតែម្ដងនៅពេលនេះតើកូនខ្ញុំមិនទាន់មករាវឆានទេបងស្រីនិយាយអំពីកូនបងស្រីស្អាតស្អាតហើយធំប៉ុណ្ណាហើយកុំនិយាយពីថៃអីអឺនិយាយរួមទៅអូនអឺនេះបោះបងអឺអ្វីដែលបងដាក់ចង់និយាយថាអត្តបទរបស់បងគឺបងដាក់នៅលើអត្តបទហ្នឹងគឺសម្រាប់និយាយពាក្យរឿងអារឿងអ្វីដែលកំពុងកើតឡើងហ្នឹងឯងដល់បងយកមកនិយាយរឿងកូនចៅបងហ្នឹងវាអ្នកខ្លះគេទំចូលមកអញ្ចឹងទៅវាចូលលក្ខណៈខចាក់ប្រធានបទបងខ្លាចគាត់ថាឲ្យបងអូខេសំខាន់កូនគេកូនយើងហ្នឹងហើយចង់បានថាហ្នឹងឥឡូវហ្នឹងជួយចែករំលែកផងទៅដើម្បីឲ្យពួកគាត់នោះឈប់ទៅឈប់ចេញមកអួតក្អេងក្អាងធ្វើអ្នកចេះអ្នកដឹងអ្នកឃើញអ្នកភ្នាល់ឬក៏អ្នកពិតប្រកបអីរឿងជីវិតគេប្រមាថជីវិតគេបើសិនណាជាចេញមកទៅឧបមាថាស្លាប់ចុះមកគេរស់ឧបមាថាគេរស់ចុះមកគេស្លាប់បានអីមកវិញយើងនេះបានអីមកវិញអត់បានអីមកវិញទាំងអស់ហើយអាបំផុលព័ត៌មានឲ្យគេមើងងាយយើងនោះមិនមកទៅឥឡូវហ្នឹងអឺចង់និយាយថាឥឡូវហ្នឹងអឺភារកិច្ចរបស់យើងគឺមានតែជួយបងសួងឲ្យគេរកឃើញក្មេងដៃមកដៃសុខសบายប៉ុណ្្នឹងទៅអាហ្នឹងគឺភារកិច្ចរបស់យើងមានតែប៉ុណ្្នឹងទេហ្នឹងហើយបើថាចង់ឲ្យពួកយើងនឹងគិតអ្វីដែលមានប្រយោជន៍គឺគិតរោស៊ីគិតថាមិនឲ្យជីវិតក្នុងគ្រួសារយើងវាទៅមុខទៅមិនចាំទៅមករោតាបកកើតតាឬមិនសบายចិត្តឬមួយក៏យកតាអាទុកនាំមករំលែកអាចង់ឲ្យគេអាខ្លួនឯងកាត់ទុកហើយមិនចង់ឲ្យគេកាត់ទុកទៀតអញ្ចឹងអាហ្នឹង
បងជឿអូនបងឈ្មោះគេសុកលៀបបងជឿរឿងអបិយជំនឿបងជឿពីព្រោះអីបងកាន់ព្រះបងអត់ធុកហើយបងក៏មានអ្នកថែរក្សាអញ្ចឹងបងជឿប៉ុន្តែដូចបងថាអញ្ចឹងយើងមិនបាច់ចាំមកអួតក្អេងក្អាងអញ្ចេះអញ្ចោះអីទេមិនចាំទេអត់ត្រូវមកអួតក្អេងក្អាងទេបើស្អីជាយើងមានអ្នកថែរក្សាឬក៏អ្នកស្នងអ្នកអីឬក៏មិនមកប៉ិតប្រកបអ្នកដែលគេមានប៉ិតឬចេះប៉ិតឃើញប៉ិតគេអត់អញ្ចឹងឯងឥឡូវលោកឧទាហរណ៍ដោយលោកព្រះអង្គនិមន្តមកពីភូមិមានហ្នឹងអញ្ចឹងព្រះអង្គមានកិត្តិយសខ្លាំងណាស់ព្រោះដោយសារមានការអញ្ជើញអញ្ចឹងបើសិនជាព្រះអង្គអាចរកឃើញឲ្យឃើញក្មេងទាំង12ហ្នឹងមែនព្រះអង្គមហាអស្ចារ្យហើយមហាកិត្តិយសតែពួកយើងអ្នកដែលមកនេះអា Facebook នេះអត់ប្រយោជន៍ហើយគេជេរទៀតនេះអ្នកខ្លះជេរទៀតនេះខំធ្វើអីខ្ញុំសួរថាខំធ្វើអីហើយហានិយាយត្រូវជួនបន្តក់មួយអត់យល់អត់ជួនបន្តក់មួយមិនអូនសរសើរបងណាស់បងចេះអានអក្សរខ្មែរទៀតចាអរគុណអូនអរគុណអឺហើយឥឡូវហ្នឹងអញ្ចេះទៅឥឡូវហ្នឹងយើងបងប្អូនចង់ស្ដាប់បើនៅការដែលខ្ញុំយល់ឃើញអំពីព័ត៌មានដែលចេញមកថាវាអាចជាព័ត៌មានថ្មីមួយទៀតណាបងស្រីជូកប្រៃនៅខាងគាត់ហ្នឹងគាត់បកប្រែតាមគេទេហើយជា page ថៃដែលគិតអញ្ចឹងណាគេអត់មានថាជាការពិតទេគេគ្រាន់តែសន្និដ្ឋានពាក្យថាសន្និដ្ឋានគឺមិនទាន់បានជាយកជាការពិតបានទេហើយខ្មែរយើងឃើញគាត់បកប្រែទៅអញ្ចឹងទៅឬក៏មើលក្នុង page ថៃហ្នឹងឃើញអញ្ចឹងទៅយកទៅទៅសេព័ត៌មានលម្អិតអីអីណាច្បាស់លាស់អីណាអាហ្នឹងយ៉ាប់ទីណាសារថាក្មេង12ទាំង12នោះមិនបានត្រូវព្រះម៉ែណាចាប់ទេគឺបានក្រុមគ្រឿងញៀនចាប់យកទៅអញ្ចឹងចុះគ្រឿងពួកភូមិមីអីអីអីមិនក៏ច្បាស់ម្លេះកុំច្បាស់ពេកទោះបីជាឥឡូវបងប្អូនណាឥឡូវខ្ញុំសួរពីរឿងសាច់រឿងហ្នឹងតើបងប្អូនជឿថាអបិយជំនឿច្រើនជាងហេតុការណ៍គ្រោះថ្នាក់ឬមួយអបិយជំនឿបើសិនណាជាបងប្អូនជឿថាជាអបិយជំនឿដូចខ្ញុំជឿសូមបងប្អូនឲ្យបេះដូងច្រើនមកហើយបើយើងបកស្រាយពីអបិយជំនឿវិញវាអាចទៅថា 90% ហើយជាពិសេសបងប្អូនខ្មែរយើងគឺកាន់សាសនាព្រះពុទ្ធហើយយើងដឹងណាស់ថាមានអ្នកកាន់អ្នកថែរក្សានៅទីកន្លែងណាជាទីសក្ការៈបូជាអីយើងដឹងណាស់យើងមិនអាចប្រមាថបានទេពាក្យដែលថាបើមិនជឿកុំប្រមាថចាសួស្ដីឲ្យជីអខានជីស៊ីណោះអរគុណច្រើនចាបើសិនណាជាយើងមិនដឹងយើងកុំប្រមាថហើយបើអស់យើងមិនជឿយើងកុំប្រមាថអាចអបិយជំនឿមែនពីព្រោះនៅក្នុងនោះគឺកន្លែងដែលគេគ្រប់បូជាមិនមែនជាកន្លែងដែលទីរមណីយដ្ឋានទេសចរឲ្យយើងទៅដើរលេងទៅដែរអីទេអត់មែនទេអញ្ចឹងតើអាចទៅក្រទៅតើអាចទៅជាពួកគ្រឿងញៀនអត់ឥឡូវខ្ញុំយកមកវែកញែកហ្មងតើបើនេះវាជាយកឃើញរបស់ខ្ញុំឯណាកុំតិចឥឡូវនេះខ្ញុំសុំប្រកាសជាទៀតខ្ញុំសុំកុំឲ្យមានភ័យឆ្នៃយក online របស់ខ្ញុំនេះទៅ live សារថ្មីពីព្រោះលោកមុនខ្ញុំ live អំពីរឿងរបស់ខ្ញុំមិនដឹងឈ្មោះខ្ញុំភ្លេចឈ្មោះអីនេះប៉ុន្តែព្រះសង្ឃឆាន់ពោដោះគាត់យកមែនមែនណាបងប្អូនយើងខ្ញុំសុំបងមែនតាបងប្អូនខ្មែរយើងមែនតាមានសុជីវធម៌ផងបានឯងកុំបកកែអាកូពីរបស់គេនឹងយកទៅ live ដាក់ផៃឆ្កោខ្លួនដោយគ្មានសុំអនុញ្ញាតពីម្ចាស់គេបានឬទេហើយបើសិនណាជាពួកអ្នកឯងយកទៅហើយណាមេតាដាក់ឲ្យប៉ិតប្រកបផងណាបានសួរមកពីខាងណាយកមកពីប្រភពណាមេតាប្រាប់ឲ្យគេដឹងផងដើម្បីឲ្យអ្នកមើលនោះគ្នាមើលទៅហើយកុំឲ្យគ្នានឹងវាយល់ច្រឡំហើយគ្នាខំនិយាយជាមួយខ្ញុំអត់តបតវិញគេថាខ្ញុំរឹកគេថាខ្ញុំមិនចេះអញ្ចឹងអញ្ចឹងមេត្តាទៅឥឡូវមួយនេះបើសិនណាជាមានបងប្អូនណាយកទៅធ្វើស្អីមួយណាចង់និយាយថាយកទៅបរោះបន្តថែមក្នុងផេករបស់អ្នកមេត្តាសួរខ្ញុំសុំការអនុញ្ញាតពីខ្ញុំសិននេះគេហៅថាសុជីវធម៌
ហើយនឹងក៏ជាគេហៅថាអឺផ្ដល់តម្លៃឲ្យម្ចាស់ដើមគេនឹងផងណាគឺសិទ្ធិរបស់អ្នកសិទ្ធិរបស់ខ្ញុំហ្នឹងមិនសិទ្ធិរបស់អ្នកឯងមកយកអាវីដេអូទូអាវីដេអូដែលខ្ញុំ live នេះនៅក្នុង account របស់ខ្ញុំនេះយកទៅដាក់ account របស់ពួកអ្នកផ្ទាល់ហើយដល់គ្មានដល់ស្រាក់តែអំពើចិត្តអញ្ចឹងឯងឥឡូវខ្ញុំសូមបកស្រាយអារឿងដែលថាគេថាគ្រឿងជាគ្រឿងញៀនអពុកគ្រឿងញៀនចាប់ឬមួយក៏អបិយចំនួនហ្នឹងនេះជាការគិតឃើញរបស់ខ្ញុំតែយកទៅសេព័ត៌មានអីញ៉ៃច្បាស់លាស់ឲ្យថាខ្ញុំឈ្មោះខ្ញុំនេះខ្ញុំអ្នកថាអ្នកអីអញ្ចឹងងាប់ដល់ខ្ញុំនេះដឹងខ្យល់អីណាខ្ញុំគ្រាន់តែថាវាមិនអាចជាពួកគ្រឿងញៀនទេហេតុអីក៏ខ្ញុំគិតថាមិនអាចជាពួកគ្រឿងញៀនអូខេមានគ្រឿងញៀនពីឆ្នាំមុនណាដែលគាត់ថាឆ្នាំ2017មានពួកគ្រឿងញៀនចូលទៅក្នុងហ្នឹងគឺគេជាក្នុងកន្លែងដែលមានមនុស្សថែរក្សាអូមនុស្សថែរក្សាស្មោះទៅមានដួងវិញ្ញាណកាន់មានដួងវិញ្ញាណនៅថែរក្សាអញ្ចឹងឃើញឯងគ្រាន់តែអំពើខុសច្បាប់ណាដែលពួកគូមានចង់ទៅបញ្ជូនចេញមានបានឯណាគេចាប់បានហ្នឹងមួយយើងពិភាក្សាកន្លែងហ្នឹងទៅហើយទៅគឺ page ថៃហ្នឹងពិភាក្សាយកស្បែកជើងថាស្បែកជើងដាក់តម្រៀបបើសិនណាជីគេចាប់មិនគេទុកផុសតាមកសលនៅអញ្ចឹងទេហេតុផលដែលយកមកឆ្ងល់អារឿងហេតុឯងស្បែកជើងនៅតម្រៀបហ្នឹងវាអត់ត្រឹមត្រូវទេដូចខ្ញុំនិយាយចឹងបើសិនណាជីគេចាប់មិនគ្មានកង់គ្មានស្បែកជើងអីបសលទេគឺគេយកទៅមកស្អាតមកពីព្រោះស្នាមដៃកញ្ចៅដៃមើលទៅលើស្បែកជើងទៅមើលទៅលើកង់នឹងទៅមើលតើមនុស្សឬក៏អបិយជំនឿអើតើមនុស្សឬក៏វិញ្ញាណឌូវិញ្ញាណអ្នកស័ក្តិសិទ្ធអញ្ចឹងយើងវិភាគកន្លែងហ្នឹងទៅយើងវិភាគមើលពួកអីគេគាត់ទៅវិភាគការវិភាគរបស់គេយកឲ្យយើងគិតមិនមែនគេនិយាយមកយើងជឿទេយើងមើលស្បែកជើងហ្នឹងហេតុឲ្យយើងគិតថាអស់មូលហេតុអីបានពួកគាត់ដោះស្បែកជើងពីព្រោះគាត់ប្រហែលជាចូលទៅក្របោជាអីឬក៏យ៉ាងម៉េចយ៉ាងម៉ាអីអញ្ចឹងគាត់ដោះស្បែកជើងចូលទៅក្នុងល្អាងវាអត់ខុសឆ្គងទេវាមិនមែនជាចងល់ទេបើសិនណាជាគាត់ដើរនៅលើផ្លូវក្តៅឬមានផ្លូវបលាគាត់ត្រូវពាក់ស្បែកជើងអានឹងវាត្រឹមត្រូវតែនេះមិនមែនជាចាំបាច់ត្រូវឲ្យគាត់ពាក់ទេអញ្ចឹងគាត់ត្រូវទៅដោះឲ្យពីព្រោះគាត់ទៅក្របោជាអាចជាគាត់ទៅសាផ្ទះសុំសេចក្តីសុខឬក៏យកអីទៅប្រកែនក៏មិនដឹងដែរអញ្ចឹងយកអាស្បែកជើងនឹងមកឆ្ងល់គឺវាអត់ស័ក្តិសមវាអត់សមហេតុសមផលអានឹងទស្សនៈរបស់ខ្ញុំការគិតឃើញរបស់ខ្ញុំគិតថារឿងហ្នឹងគឺអបិយជំនឿច្រើនជាជាងរឿងគ្រោះថ្នាក់ជួបគ្រោះថ្នាក់ជួបអញ្ចេះជួបអញ្ចឹងណាបើសិនជាជួបគ្រោះថ្នាក់មែនដូចខ្ញុំថាអញ្ចឹងហើយមួយវិញទៀតតើពួកអស់ហ្នឹងឲ្យចាប់ពួកគាត់ទៅតាមណាឥឡូវខ្ញុំសួរបើភ្នំហ្នឹងគេចូលទៅវេទនីចង់ដាក់ខ្យល់ងាប់នេះហើយគេហើយទោះបីយ៉ាងណាក៏ខ្ញុំជឿថាផុសតាងដែរខ្ញុំជឿថាមានផុសតាងដែរបើសិនជាពួកមនុស្សធម្មតាចាប់ខ្ញុំជឿថាសម័យនេះណាសម័យវិទ្យាសាស្ត្រមនុស្សធម្មតាទៅធម្មតាដូចគ្នាអត់អាចឈ្នះសម័យវិទ្យាសាស្ត្រនឹងប្រទេសជឿនលឿនបានទេខ្មោចងាប់ប្រមាណឆ្នាំនៅក្នុងទឹកសមុទ្រសោះពួកគាត់រកឃើញធាតុកជឿគាត់យកតែថ្មិញខ្មោចនឹងពួកវិទ្យាសាស្ត្រពួកអ្នកស្រាវជ្រាវហ្នឹងមកដឹងខ្មែរយើងគេហៅអីណាគាត់យកតែថ្មិញយកទៅធ្វើសកលវិจัยគឺគេយកធាតុកឃើញហើយខ្មោចនឹងស្លាប់នឹងប្រមាណ30-40ឆ្នាំមកហើយសាហាវណាអញ្ចឹងបើសិនណាជាឧបមាថាមិនមែនអបិយជំនឿណាពួកគេខ្លាំងណាស់គេរកឃើញគេដឹងហ្មងគេអាចដឹងហើយតែគាត់ចង់និយាយថាវាអបិយជំនឿទៅយើងកុំបាច់មកវែកញែកអារឿងថាប្រជាជនមនុស្សយើងធម្មតាអាចតម្លាក់ក្មេងប៉ុណ្្នឹងបានចាប់ក្មេងប៉ុណ្្នឹងបានដោយមិនបាច់ពួកគេនឹងមិនដឹងគឺខុសហើយសម័យនេះហើយចង់អ្នកឯងធ្វើយ៉ាងម៉េចក៏ពួកគាត់មានសមត្ថភាពខ្លាំងណាស់សមត្ថភាពណាស់បើសិនណាជាមនុស្សជាមួយមនុស្សខ្ញុំនិយាយចឹងមកប៉ុន្តែសាសគេនេះណាខ្ញុំចង់និយាយថាជនបរទេសណាបើសិនណាជាមួយអបិយជំនឿគឺចាញ់ហើយព្រោះពួកគេអត់ជឿទេពួកគេអត់ជឿទេអញ្ចឹងអាចជាចាញ់ហើយអញ្ចឹងឥឡូវហ្នឹងបើសិនណាជាឧបមាថាយើងថ្ងៃនេះចោះណាពីព្រោះអីថ្ងៃដែលលោកសង្ឃមានពុទ្ធិកាហ្នឹងថា2ថ្ងៃទៀតរកឃើញឥឡូវថ្ងៃទី2ហើយតាំងពីលោកទៅធ្វើវិធីបួងសួងហ្នឹងមកបងប្អូនអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃនេះគឺរកឃើញទៅចោះវាសុំមែនតើខ្ញុំសុំបួងសួងពីនេះទៅដែរនេះបងប្អូនណាជួយបួងសួងសុំជួយបើសិនណាជាឥឡូវ
ដើម្បីបង្ហាញពីការបួងសួងរបស់បងប្អូនសុំបងប្អូនដាក់បេះដូងមកច្រើនច្រើនមកដាក់ឲ្យបញ្ជូនឲ្យបញ្ជូនទៅដល់នៅពេលនេះទៅឲ្យឃើញក្នុងថ្ងៃនេះមកលោកមែនតាខ្ញុំក៏ចង់និយាយថាបើសិនណាជីអបិយជំនឿរបស់យើងសាសនាព្រះពុទ្ធរបស់យើងបញ្ជាក់ឲ្យពួកនឹងដឹងនៅពេលនេះគឺព្រះសាសនាព្រះពុទ្ធរបស់យើងរឹតតែសោះសាយខ្ញុំព្រឺសបល់គឺរឹតតែអស្ចារ្យជាងមុនមុនទៀតពីព្រោះពួកគេគឺជាសាសនារបស់គេហើយគេអត់ជឿថាសាសនាយើងអាចមានជំនឿអាចមានខ្លាំងខ្លាដល់មហិទ្ធិឫទ្ធិដល់ថ្នាក់ហ្នឹងឯងគេអត់ជឿគេថាយើង crazy គេថាយើងឆ្កួតពួកគេថាយើងឆ្កួតទៅវិញណាគេថាយើងលប់សតិវិញណាពួកហ្នឹងគេអត់ជឿទេអញ្ចឹងឥឡូវនឹងសុំការបួងសួងរបស់យើងសុំឲ្យយើងស័ក្តិសិទ្ធិសុំឲ្យព្រោះអីយើងជឿថាបីជំនឿមែនអញ្ចឹងសុំព្រះម៉ែបង្ហាញកូនទាំង12ហ្នឹងមកនឹងគ្រូបង្វឹកម្នាក់ទៀតហ្នឹងមកដើម្បីឲ្យពិភពលោកណាដែលមិនជឿឃើញថាអស្ចារ្យមែនណាសាសនារបស់យើងគឺពិតជាអស្ចារ្យមែនហើយពិតជាមានមែនមិនមែនអត់ទេខ្ញុំដេកមិនលក់បក់មិនលហើយទេមិនមែនកូនខ្ញុំក៏ដោយលោកអើយលោកប៉ុន្តែក្មេងវាក្មេងណាក៏ដូចក្មេងណាដែរមនុស្សយើងណាមនុស្សដែលស្រឡាញ់ក្មេងមនុស្សដែលមានចិត្តធម៌ស្រឡាញ់ក្មេងគឺកូនគេក៏ដូចកូនយើងដែរគឺចាត់ទុកអញ្ចឹងណាពួកអីយើងចាត់ទុកថាយើងជាម្ដាយរបស់គេមកយើងឈឺចាប់ទេយើងពិបាកចិត្តទេអូមែនចឹងមិនមែនមានអភូតហេតុខ្លះៗខ្លះទេចាហ្នឹងហើយអភូតហេតុទៀតអញ្ចឹងបានថាហ្នឹងបើសិនណាជាហើយអញ្ចេះទៀតបើសិនណាជាប្រទេសថៃគេអាចអស់ចាគេអាចល្បីល្បាញដោយសារតែគេនឹងអាចបញ្ជាក់ពីរឿងអបិយជំនឿមែនណាបាទកុំច្នៃគេជួយត្រីអស់ទៅណាប្រទេសណាក៏ដោយឲ្យតែអាចផ្សព្វផ្សាយសាសនាព្រះពុទ្ធបានជួយត្រីអស់ទៅកុំច្នៃប្រទេសគេមានន័យថានិស័យប្រទេសគេវាខ្ពស់ជាងប្រទេសយើងទៅហើយយើងចាត់ទុកអញ្ចឹងទៅយើងគិតអញ្ចឹងទៅកុំមកកុំមកថាអឺតែនាំគ្នាផ្អើឲ្យគេល្បីដើម្បីឲ្យតែថៃល្បីកុំអកតិឲ្យនឹងកុំចិត្តចង្អៀតមួយពេកចិត្តចង្អៀតមួយពេកហ្នឹងវាបានផលអ្វីមកវិញនៅនឹងខ្ញុំសួរបានផលអ្វីមកវិញអូខេបងប្អូនបានមកហើយនិយាយអញ្ចឹងខ្ញុំ live បានមកហើយអត់មានមកចេញមកខ្ញុំ live សោះអញ្ចឹងនេះមានអ្នកបេះដាក់បេះដូងខៀវឲ្យមានអ្នកបេះអួយអ្នកដាក់បេះដូងស្វាយក្រហមឲ្យទៀតអរគុណច្រើនអូការឈូកមកទៀតសិតពណ៌ខ្ញុំស្រឡាញ់ទាំងអស់អរគុណច្រើនអរគុណច្រើនឥឡូវនឹងជួយចែករំលែកដល់បងប្អូនដើម្បីឲ្យបងប្អូនខ្មែរយើងបានដឹងបានលឺនៅអ្វីដែលខ្ញុំចង់ឲ្យពួកគាត់កែប្រែខ្ញុំសូមឲ្យពួកគាត់កែប្រែណាពីថ្ងៃនេះអូខេឥឡូវនឹងចឹងចោះចប់ហើយវិធានបទនឹងហើយខ្ញុំបកស្រាយឲ្យអស់ហើយនៅពេលខ្ញុំចង់បកស្រាយខ្ញុំសូមអរគុណបងប្អូនដែលបានមកគាំទ្រដែលបានយល់នៅអ្វីដែលខ្ញុំបកស្រាយអីយ៉ាចាំខ្ញុំសិនខ្ញុំទៅហើយហើយខ្ញុំមានភ្ញៀវអត់ខ្ញុំហើយអីចាខ្ញុំមានអីមកលេងបងប្អូនចាំអីហ៎ប៉ិនអីប្រហាក់ចង់បង្ហាញមុខឯតាមើលអីប៉ាអីតាញ៉ាំនេះអីអីបងប្អូនចាំអីអត់បងប្អូនច្បាស់ជាចាំហើយឃើញអីមកហើយអត់បានចេញទៅអាឡៃតាចង់ប្រាប់បងប្អូនថាហ្នឹងឯងឃើញតើមើលឡាយហ្នឹងឯងនេះហៅសុខសប្បាយទាំងអស់គ្នាសិនអរគុណចាអីបងប្អូនសុខយូរ5អត់មានអ្នកចាំទេតាមើលអត់ចាំទេអត់ចាំតែអីមកចង់ចាំនេះកុំរំលឹកអីកុំរំលឹកអីហ្នឹងឯងសុខសប្បាយអីអញ្ចឹងអ៊ីតាហ្នឹងអីអូខេអរគុណអីណាអូខេចាចាចាអរគុណអីសូមឲ្យទេវតាតាមខែអ្នកទាំង3ចាអរគុណច្រើនអរគុណមែនតាខ្ញុំលើកដៃបួងសួងមែនតាក្តីមិនលក់ទេលោកអើយបួងសួងទាំងអស់គ្នាសាសនាដូចគ្នាជាលើសាសនាព្រះពុទ្ធដូចគ្នាចាត្រូវហើយអញ្ចឹងបានខ្ញុំថាហ្នឹងយើងជាសាសនាដូចគ្នាជាលើសាសនាព្រះពុទ្ធដូចគ្នាហើយម្យ៉ាងទៀតកុំភ្លេចចេះចុះកុំភ្លេចថាទឹកដីរបស់យើងអញ្ចឹងអ្វីដែលកាក់ឡើងគឺលើទឹកដីយើងយើងចង់ចាំតែប៉ុណ្្នឹងទៅគ្រាន់តែថាអ្នកដទៃនៅទេយើងគិតថាទឹកដីរបស់យើងវាអត់បាត់ទៅណាទេណា
បើសិនជាយើងចេះពិភាក្សាអញ្ចឹងបានយើងមានសេចក្តីសុខនៅក្នុងខ្លួនយើងពិភាក្សាយើងគិតទៅទឹកដីរបស់យើងវានៅតែដដែលទេវាអត់បាត់ទៅណាទេគ្រាន់តែថាអ្នកដទៃទៀតនៅអ្នកផ្សេងទៀតនៅទេហើយការដែលគេយកទៅកត់ត្រាស្អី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 ហ្នឹងគឺគ្រាន់តែថាជាការដែលខាងក្រៅគ្រាន់តែថាជាឈ្មោះតែចោះប៉ុន្តែធាតុពិតពីធាតុពិតអ្វីពិតដែលកើតឡើងយើងដឹងបាត់ទៅហើយយើងគិតថាឡើងនៅលើទឹកដីយើងទេអញ្ចឹងបានថាយើងអរអរណាស់ដែលកើតឡើងនៅលើទឹកដីយើងហើយកើតឡើងចំពោះសាសនារបស់យើងទៀតយើងនាំគ្នាសប្បាយចិត្តវិញទៅយើងកុំចិត្តចង្អៀតយើងកុំទៅចំណាយឆ្លៀននេះគេអីហើយកុំឲ្យគេថាអូឆៃចេញចុះគេទាញផលប្រយោជន៍ដើម្បីទេសចរគេរងរឿងគេជឿនលឿនខ្លាំងណាស់គេចំណូលរបស់គេចូលប្រមាណគេមិនមកចំណាយនេះចំណាយរាប់លានដុល្លារប្រមាណថ្ងៃហើយនេះតែប្រមាណថ្ងៃខ្ញុំសួរនេះហើយគេចំណាយនេះខាត់ពេលវេលាគេណាដូចចំណូលណាមិនត្រឹមចំណាយខាត់រកខាត់ចំណូលទៀតអតើមកចូលមកដល់បងនិយាយអីខ្លះអូនមានអ្នកណាគេអតេអមតើមកចូលមកអត់ដល់បងនិយាយអីខ្លះចាំពេលដែល live បងបិទចាំចូលទៅស្ដាប់ហើយអញ្ចឹងចាំចូលទៅស្ដាប់សារជាថ្មីឥឡូវហ្នឹងចង់លក្ខណៈថា hot អស់កម្លាំងដែរអីដោយសុំលាបងប្អូនតម្រងតែអញ្ចឹងណាពីព្រោះអីអ្វីដែលខ្ញុំចង់វែកញ៉ៃគឺវែកញ៉ៃអស់ហើយហើយខ្ញុំក៏ឃើញថាបងប្អូនក៏មានការគ្រប់គ្រងច្រើនដែរចង់និយាយថាទទួលស្គាល់នៅអ្វីដែលខ្ញុំបកស្រាយហើយនឹងទទួលស្គាល់ថាអ្វីដែលខ្ញុំនិយាយគឺវាសមហេតុសមផលព្រោះអីខ្ញុំគ្រាន់តែថាមិនចង់ឲ្យបងប្អូនយើងនឹងនៅអ្នកដែលគាត់គិតអត់ដល់អ្នកដែលគាត់គិតឃើញតែប៉ុណ្្នឹងហើយបើយើងមិនជួយស្រាយឲ្យគាត់ណាមិនជួយស្រាយហើយមិនជួយបញ្យលឲ្យគាត់ឃើញកាន់តែវែងឆ្ងាយទៅពួកអញ្ចឹងគាត់នៅតែប៉ប៉ុណ្្នឹងទេពីព្រោះអីអ្នកខ្លះគឺគាត់នៅក្នុងតែប្រទេសយើងមួយទេអញ្ចឹងគាត់អត់ដឹងថាក្រៅប្រទេសវាមានអ្វីមិនខ្លះមិនខ្លះដល់យើងនៅក្រៅប្រទេសយើងដឹងថាវាយ៉ាងមិនខ្លះប្រទេសជឿនលឿនវាមិនខ្លះមិនខ្លះអញ្ចឹងទៅយើងដឹងជាងគាត់ហើយអញ្ចឹងយើងចែករំលែកអានឹងឲ្យគាត់ទៅយើងចែកនេះជាការចែករំលែកទេបើមិនណាជាគាត់មិនទទួលយកបានទៀតហើយក៏គាត់នៅតែមិនគិតឃើញទៀតហើយគាត់នៅតែប្រឆាំងមកយើងទៀតអានឹងគឺតាមតែគាត់គិតទៅយើងមិនអាចកែប្រែបានការនៅការគិតរបស់គាត់ទៅហើយបានន័យថាគាត់ដូចខ្ញុំនិយាយអញ្ចឹងបានន័យថាគាត់គិតធំតែប៉ុណ្្នឹងយើងបើយើងកាត់តែបកស្រាយទៅគឺយើងកាត់តែធន់ទ្រាំវិញអ្នកបកស្រាយនេះព្រោះអីយើងចង់បើកឲ្យគេគិតប៉ុណ្្នឹងអាខួរគេតែប៉ុណ្ណេះហ្នឹងស្មាតទៅណាអូខេបានអ្នកឆ្លាតគេបកស្រាយប៉ុណ្្នឹងទៅគឺគេយល់ហើយចាហើយមួយទៀតដែលខ្ញុំចង់និយាយចង់ផ្លេចទីនេះពេកផ្លាំងច្រើនមែនតើការងារក៏ច្រើនកូនក៏ច្រើនទៀតចង់លប់មែនតើគូក្បាលខ្ញុំហ្នឹងបើសិនណាជា computer វិញប្រហែលជាមិនដឹង error ប៉ុន្មានដងទេមិនដឹងយកត្រូវយកទៅ refresh ប៉ុន្មានដងទេនិយាយតាមត្រង់មកចេះសក់តែដងហើយបងស្រីចាអរគុណច្រើនលោកចេះចាអរគុណអរគុណនឹងហើយអញ្ចឹងឥឡូវហ្នឹងចាំមើលយើងតាមដានព័ត៌មានហ្នឹងម្ដងទៀតទៅបងប្អូនសង្ឃឹមថាថ្ងៃនេះនឹងអាចរកឃើញពួកគាត់ទាំងអស់គ្នាតោះយើងគិតអញ្ចឹងចុះហើយយើងបួងសួងយើងឧបកិច្ចឲ្យទៅអញ្ចឹងទៅយើងនិយាយតែពាក្យល្អល្អយើងគិតតែអ្វីល្អល្អទៅដើម្បីឲ្យអ្នកដែលតន្ទឹងរង់ចាំនឹងគ្នាមានទំនុកទុកអស់គ្នាមានទឹកចិត្តកុំមកបំបាក់ទឹកចិត្តគេកុំបំបាក់ទឹកចិត្តគេជាម្ដាយនោះណាអូខេអញ្ចឹងយើងគួរតលីគ្នាធំប៉ុណ្្នឹងទៅនោះបងប្អូនណោះដូចអត់មានអីត្រូវបកស្រាយទៀតទេខ្ញុំឲ្យបងប្អូនសួរសំណួរខ្ញុំអត់ឃើញបងប្អូនណាសួរសំណួរមកខ្ញុំទេព្រោះខ្ញុំសួរថាបើសិនណាជាអឺជឿថាមានពាក់ព័ន្ធនឹងផ្លូវងងឹតមែនអ្នកទាំង13នឹងនោះខ្ញុំជឿព្រោះខ្ញុំបានដឹងកាលពីមុនមានមនុស្សប្រុសម្នាក់គាត់មកវិញនៅក្នុងភ្នំបកគោ3សប្តាហ៍ពេលរកឃើញវិញគាត់និយាយមានមនុស្សស្រីម្នាក់ជូនហើយគាត់ញ៉ាំរាល់ហ៎ជូនហើយគាត់ញុំ
ប្រហែលជាគាត់ចង់ទៅសេជូនហើយគាត់យំរាល់ថ្ងៃឬយ៉ាងម៉េចសុំទោសអខានហ៊ុនឈីមឈីននោះតែគាត់នៅនេះនៅឡើយហ៎បើសិនជាគាត់នៅនេះនៅឡើយគាត់ជួយបកស្រាយអាចុងក្រោយដែលគាត់និយាយហ្នឹងមានន័យគាត់មានន័យថាម៉េចទៅគំនិតទូលំទូលាយបើពេញចំណេះដឹងទូទៅអស់ចាអរគុណចាបងប្រុសវិបុលចាអរគុណច្រើនបងសូមឲ្យរកឃើញថ្ងៃនេះផងទៅថាចាបាយបាយមកស្អាតស្អាតសំឡាញ់ចែម្នេះទេអូខេអរគុណណាអរគុណបងប្អូនទាំងអស់គ្នាអឺនឹងអាខោនមិញខ្ញុំទៅប្រហែលជាគាត់ទៅបាត់ហើយតាមមើលឲ្យឃើញគាត់ឆ្លើយតបមកវិញផងព្រោះអីកាលនោះខ្ញុំអត់បានចាប់អារម្មណ៍អាន comments របស់គាត់អឺ1ម៉ោងជាងហើយអើចុះហេតុអីបានជា live អូខេយកចេញហើយ1ម៉ោងជាងហើយនិយាយអញ្ចឹងបងប្អូនទាំងអស់គ្នាឥឡូវបើអូប្រហែលថាខ្ញុំចង់ video call ទៅបងប្អូនណាមួយឧបមាថាបងប្អូនខលវីដេអូមកខ្ញុំអញ្ចឹងលោកមុនខ្ញុំឃើញមានកន្លែងដាក់វីដេអូណាចុះឥឡូវនេះវាហេតុអីបាត់កន្លែងវីដេអូរបស់ខ្ញុំនឹងបាត់តើខ្ញុំចង់ខលអ្នកណាស្អីទៅក៏លែងឃើញមានហើយនេះឥឡូវនេះយើងទៅចុចនៅកន្លែងណាទៅបងប្អូនពីព្រោះខ្ញុំអាប់ដេតអា Facebook ហ្នឹងការបន្តអាប់ដេតច្រើនពេកទៅចង់ឈួតមែនតាវាមកកម្មវិធីវាផ្លៃមែនទេមែននេះទេចុចឡើងខ្លាច់នេះចង់និយាយថាកម្មវិធីនឹងអាប់ដេតយូរទៅអាយើងកំពុងតែស្ទាត់នឹងអានោះហើយសម្រាប់អាប់ដេតមកនេះទៅវាទៅជាប្រវល់ខួរក្បាលយើងទៅឲ្យចូលអានឹងអានោះទៀតតាកម្មវិធីមកថ្មីអាមិនទាន់លេងអស់ចិត្តអាកំពុងអូខេអានេះវាស្រួលប្រើបន្តិចណាឧបមាថាហកគេ set up មកគេ set up មកយើងស្រួលអាយើងកំពុងតែស្រួលថ្នាក់ជាមួយហើយអាប់ដេតតាម version របស់វាទៅទៅអីផ្សេងទៀតមកទៀតអញ្ចឹងទៅឥឡូវបាត់វីដេអូឡាយខ្ញុំអឺបាត់វីដេអូ call add វីដេអូ call ខ្ញុំបាត់មកBring them on camera. Oh, okay. So, no, no, no. We mean, like, I check bring them on camera. Oh my God, I can't believe I didn't read it. Nhưng mà bạn mơ, nhưng tâm tâm mơ, nhưng cái tâm tâm mơ mình nâng. Có bàn tay, ốp bà mạng thạp, bàn sân là chị bộ bóng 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 បានថាយីចង់ចូលលក្ខណៈស្រែងៅអាកន្លែងហ្នឹងមួយដែរណាហើយទៅអីគិតថានេះលោកមុនធ្លាប់ឃើញតាហើយខំអាប់ដេតប៉ុណ្្នឹងទៀតឃើញទេមានភ្លាវដែរណាអូមានផ្លាត់ដែរណាគេថាដំរីជើង4កងមានផ្លាត់អ្នកប្រាជ្ញចេះស្ទាត់កងមានផ្លេចឃើញទេខ្ញុំផ្លេចបាត់សំទោសមែនណាយ៉ាងខ្ញុំប្រៀបធៀបទៅខ្លួនឯងនៅអ្នកប្រាជ្ញអីហេសំទោសចង់និយាយថាឥឡូវហ្នឹងវាបាត់ហាហើយអីក៏មានអ្នកខ្លះចេញ bring them on camera អ្នកខ្លះអត់មានអញ្ចឹងបានន័យថាពួកគាត់ហ្នឹងគឺគាត់ចុចឲ្យកន្លែងណាមួយដែលឲ្យខ្ញុំ bring គាត់ហ្នឹងឲ្យខ្ញុំ bring ទៅគាត់បានឲ្យខ្ញុំ video call គាត់បានត្រូវហ្នឹងព្រោះអ្នកខ្លះអត់មានទេអ្នកខ្លះមានតែ comments មក Oh my god មានបងប្អូនណាជួយប្រាប់ខ្ញុំតិចមើលបងប្អូនយើងជួយប្រាប់ខ្ញុំតិចមើលចែកចាយនៅប្រទេសអូស្ត្រាលីអូនសួស្ដីអូនហាក់អូខេអញ្ចឹងអស់ហើយណាបងប្អូនណាខ្ញុំចូលទៅមើលទៅអត់មានឃើញអ្នកណាគេសួរសំណួរអីអ្នកណាឆ្ងល់អីឬមួយក៏អ្នកណាចង់ដឹងពីអីទៀតទេហើយក៏អត់មានអ្នកណាគេអឺមិនស្របដែរគឺពួកគាត់ស្របនឹងខ្ញុំទាំងអស់ហើយអញ្ចឹងចាត់ទុកថានៅពេលនេះអ្វីដែលខ្ញុំនិយាយទៅគឺមានផលប្រយោជន៍រកកន្លែងខូលអត់ឃើញដែរនឹងចៃហាអញ្ចឹងមិនមែនតែខ្ញុំទេអញ្ចឹងមិនអញ្ចឹងហេតុអីអឹមមានអ្នកខ្លះនិយាយថាខ្មែរតែស្គាល់តែស្គាល់ចូលតាមគេរឿងប្រទេសគេសក់អាហ្នឹងបងបានបកស្រាយហើយហ្នឹងអូនបញ្ញារត់តែសម្រាប់បងអូនគ្រប់គ្រងនៃការចូលរួមប្រួយបារម្ភចំពោះ
ហ្នឹងហើយអូនចាចាហ្នឹងហើយអាហ្នឹងបងបានបកស្រាយហើយហើយរឿងហ្នឹងពីមុនដល់តតែអឺបងបិទ live ហើយអូនចូលតែមើលអូនក៏អត់មានដែរបងស្រីអូខេអរគុណអូនណា The person wants to be on the video call with you That person want to be on the video call with you អ្នកណាគេហើយខ្ញុំឆ្ងល់នេះខ្ញុំឆ្ងល់ថាថាធ្វើមិនបានយើងចិត្តខោអូខេខ្ញុំអាចខោខ្ញុំដឹងកន្លែងចិត្តខោទៅខ្ញុំដឹងហើយ because it says គឺគេដាក់ថា bring them on camera ប៉ុន្តែអ្នកដូចជាឧបមាថាខ្ញុំកំពុងមើលគេ live អញ្ចឹងខ្ញុំចង់ចិត្តខោតែគេអឺតើចិត្តកន្លែងណាកន្លែងណាដែលត្រូវចិត្តខោតែគេបាននេះវាវាមិនឃើញទេឬមួយក៏ខ្ញុំ update ទៅវាទៅបាត់អញ្ចឹងចាយរឿងខ្មែងទាំង13មិញអូបងអត់អីទេអូនបងអត់អាចនិយាយទៀតបានទេវាជ្រឹកវានេះដែរនឹងចាំពេលបងបិទ live បងឯងចូលទៅមើល live បងសារថ្មីទៅណាអូនណាហើយម្យ៉ាងទៀតចង់ផ្ដាំផ្ញើទៅពួកគាត់អ្នកខ្លះគាត់អត់សូវយល់អំពីអាការ live ហ្នឹងហ៎គាត់ឃើញខ្ញុំ live ហើយគាត់មេត្តាមើលម៉ោងផងបើសិនណាជីកំពុង live ចឹងហើយអឺវាអត់មានដាក់ថាម៉ោងប្រហែលមុនម៉ោងប្រហែលមុនណាប្រហែលម៉ោងមុនអញ្ចឹងបានន័យថាខ្ញុំកំពុង live ហើយអញ្ចឹងពេលដែល comments មកគឺខ្ញុំអាចមើលឃើញខ្ញុំអាចតបបានហើយក៏ប៉ុន្តែបើសិនណាខ្ញុំបិទ live ហើយវា load ទៅណាហើយបងប្អូនគាត់ចូលទៅមើលសារជាថ្មីម្ដងទៀតហើយគាត់ comments មកខ្ញុំគឺខ្ញុំអាចមើលឃើញខ្ញុំអាចតបគាត់បានទេចង់និយាយថាបើសិនណាគាត់សួរសំណួរអី comments ទៅខ្ញុំអាចតបបានណាប៉ុន្តែចង់និយាយថាបើគាត់ hello សុខសប្បាយទេបងអូនស្រីមិនក៏មិនតបបងអញ្ចឹងមិនឆ្លើយបងអញ្ចឹងនៅពេលហ្នឹងអីគឺខ្ញុំបិទ live ទៅហើយហ្នឹងហើយបើតែបើសិនណាជាចង់ comments ស្អីផ្សេងទុកចោលអានឹងបានអត់អីទេចង់និយាយអញ្ចឹងណានិយាយបងទុំតែបើកមើលមិញបងសុខសប្បាយអូអរគុណអូនសមាលីមែនអូហើយអូននិយាយមកបងទុំតែបើកមើលនឹកអូនដូចគ្នាណាអូនសុខសប្បាយអត់តែបើស្ដាប់ដៃនឹងអត់បានដឹងអូខេបើថាតែបើស្ដាប់នឹងដូចបងថាអញ្ចឹងតិចតិចបងបិទថ្មងទៅដើម្បីឲ្យអានឯងនឹងបានស្ដាប់ពីដើមពីព្រោះកាលណាអត់បិទទេគឺនៅតែបន្តនៅនឹងគឺអត់បានស្ដាប់ទេហើយឥឡូវនេះវាចូលលក្ខណៈអស់អ្វីនិយាយហើយអស់អ្វីបើបកស្រាយហើយគឺថាត្រូវតែសុំជំរាបលាបងប្អូនទាំងអស់គ្នាហើយប៉ុន្តែមុននឹងជំរាបលាគឺសុំប៊ូស៊ូនឹងដៃប៊ូស៊ូសាជាថ្មីម្ដងទៀតមែនតាប៊ូស៊ូដល់ចិត្តស្មោះនេះគឺសុំឲ្យយើងទាំងអស់គ្នាប៊ូស៊ូដូចខ្ញុំដែរណាបងប្អូនទាំងអស់គ្នាខ្ញុំសុំវល់មែនតាសុំឲ្យឃើញកូនក្មេងទាំង13អ្នកហ្នឹងនៅថ្ងៃនេះផងទៅលោកអើយសុំវល់មែនតាព្រះម៉ែនៅទីណាក្ដីអូយព្រះម៉ែមានពិតព្រះម៉ែកុំប្រកែកប្រកាន់កូនចៅអីសិតតែក្មេងទេហើយពួកយើងនេះមានការប៊ូស៊ូទៅហើយក៏មានការដូចថាយល់មកពីគេអត់ចេះមើលនឹងណាចាយមកពីគេចេះមើលនឹងណាចាយមើលអីអូនចាអូខេហ្នឹងហើយខ្ញុំសុំឲ្យរកឃើញកូនទាំង12នាក់ឲ្យនឹងគ្រូបង្វឹកម្នាក់ហ្នឹងក្នុងថ្ងៃនេះឬក៏ឆាប់ឆាប់តែម្ដងទៅនិយាយពីអញ្ចឹងហ្មងទៅកុំឲ្យដាក់ថ្ងៃអីគឺឆាប់ឆាប់ពាក្យថាឆាប់ឆាប់ហ្មងទៅ